ជំពូកទី1អាចកំបាំងប្រកាសទី1ផ្លាស់ប្ដូរគ្រប់គោលការណ៍ដែលអ្នកគិតថាខ្លួនឯងដឹងតាកតោងនឹងភាពមានបានឲ្យវាបញ្ច្រាស់ទៅគេហ៊ានបង្ហាញពីភាពល្ងង់ខ្លៅចេញមកនោះគឺជាជំហានដំបូងក្នុងការឈានទៅរកមាគ៌ានៃបញ្ញា James Gibbon Honegger ការធ្វើតេស្តលើអ្នកលើកើដែលបានធ្វើសេដ្ឋីខ្ញុំនឹងឲ្យអ្នកលួចមើលការធ្វើតេស្តដ៏ល្បីល្បាញរបស់ខ្ញុំត្រុសសិនមកយើងចាប់ផ្ដើមតែម្ដងទៅ1តើអ្នកដាក់សត្វអូតកវែងចូលទៅក្នុងទូទឹកកកបានដូចម្ដេច2តើអ្នកដាក់ដំរីចូលទៅក្នុងទូទឹកកកបានដូចម្ដេច3ស្ដេចតោកំពុងរៀបចំជំនុំហើយសត្វទាំងឡាយសុទ្ធតែមកចូលរួមលើកលែងតែសត្វមួយតើសត្វនោះជាសត្វអ្វី4អ្នកត្រូវឆ្លងទន្លេទៅត្រើយម្ខាងទន្លេមួយនេះពោពេញទៅដោយក្រពើដ៏សាហាវសាហាវតែគ្មានទូកឆ្លងសូម្បីតែមួយគ្រឿងតើអ្នកនឹងធ្វើដូចម្ដេចតើចង់ដឹងទេថាអ្នកធ្វើតេស្តបានល្អប្រសើរកម្រិតណាតើចូលទៅចិត្តភាពជាសតិលើកើបានប៉ុណ្ណាចូលអានបន្តទៀតដើម្បីដឹងរូបភាពចម្លងវាកើតឡើងនឹងយើងគ្រប់គ្នាអ្នកអាចរមូលក្រពើនៅលើដងវិថីពេលដែលអ្នកណាម្នាក់នៅក្នុងរថយន្តខាឌីលឬប៉ូឆេថ្មីសន្លាងបើកាត់ទៅគេពាក់នាឡិការ៉ូលិចហើយមួយរំពេចនោះអ្នកក៏ចាំគេបានគឺអាម្នាក់នឹងជាមនុស្សលើកើដែលគ្រូដេញចេញពីសាលាអ្នកខំរៀនស្ទើរស្លាប់និងបាននិទេសអេគ្រប់មុខវិជ្ជាតែពេលនេះអ្នកបាយជាអង្គុយលើឡានបុយរ៉ូទាំងដែលប្រើមក8ឆ្នាំហើយថែមទាំងពាក់នាឡិកាយីហោคล้ายคล้ายពេលនោះឯងដែលអ្នកចង់សួរខ្លួនឯងថាបើខ្ញុំឆ្លាតមែនហើយអ្វីបានជាលើកើមែនមិនមែនខ្ញុំហើយស្ថានភាពបន្តទៀតអ្នកយកកាសែតក្នុងស្រុកមួយច្បាប់ឡើងមកឃើញរូបថតបរិសម្នាក់កំពុងចាប់ដៃជាមួយអភិបាលរដ្ឋមើលទៅដូចជាគេចាប់ផ្ដើមធ្វើចំនួន2គ្មានអ្វីរហូតក្លាយទៅជាក្រុមហ៊ុនធំបច្ចុប្បន្នគេមានសាខានៅគ្រប់ទីក្រុងធំៗនៅក្នុងរដ្ឋនិងមានបុគ្គលិកប្រហែលជាជាង5000នាក់ពេលនោះហើយដែលអ្នកចាប់ផ្ដើមចាំបានថាគេគឺអាក្មេងដែលអាប់លុយឲ្យអ្នកខុសជាប្រចាំនៅពេលដែលអ្នកមកប្រមូលលុយថ្លៃកាសែតរីឯអ្នកមិនដែលអាប់លុយខំម្ដងណាឡើយនៅក្នុងជីវិតតែមនុស្សតែម្នាក់គត់ដែលចង់ចាប់ដៃជាមួយអ្នកបែរជាបុគ្គលិកចាំទទួលភ្ញៀវនៅហាង Walmart ទៅវិញអ្នកបានត្រឹមតែសួរខ្លួនឯងថាបើខ្ញុំមិនដែលខុសមែនហើយអ្វីបានជាអាមនុស្សលើកើមានមិនមែនខ្ញុំឬក៏អាចជាស្ថានភាពនេះទីបំផុតអ្នកអាចទិញផ្ទះមួយខ្នងដំបូងបានអ្នកនឹងភរិយាអាចជួយគ្នាបង់រំលោះបានបើអ្នកទាំងពីរធ្វើការពេញម៉ោងនឹងកាត់បន្ថយចំណាយកំពេចកំប៉ុកផ្សេងៗដែលមិនចាំបាច់ថ្ងៃមួយមិត្តភក្តិអូសអ្នកឲ្យទៅចូលរួមសិក្ខាសាលាផ្នែកធុរកិច្ចជាមួយបណ្ដាមនុស្សចង់មាន300នាក់ទៀតពេលនោះឯងដែលអ្នកចាំបានថាអ្នកដែលឈួននៅលើវេទិកាបាយដុល្លារក្រដាស100ដុល្លារដាក់ក្រុមអ្នកស្ដាប់គឺជាកូនប្រុសរបស់មិត្តម្ដាយខ្ញុំដែលអ្នករស់នៅតំបន់ Queen ដែលចូលចិត្តខ្ចីលុយអ្នកដតីទៅទិញស្ករគ្រាប់ព្រោះគ្មានលុយចំណាយឲ្យអ្នកមិនដែលខ្ចីលុយអ្នកណាម្នាក់ឡើយមិនដែលសំបីតែមួយកាក់មួយសេនមិនដែលឡើយសំបីតែម្ដងអ្នកតែងចាយលុយខ្លួនឯងជានិច្ចពេលនេះអ្នកបាយជាមានលុយចាយដាច់ខែដាច់ខ្យល់នៅក្នុងកាបូបមានលុយតែ87.62 សេនដុល្លារបូករួមនឹងកាក់នំសំណាងមួយអ្នកត្រាំមិនបានក៏សួរខ្លួនឯងថាប្រសិនបើខ្ញុំប្រយ័ត្នប្រយែងចំពោះការចំណាយចំណេញតើហេតុអ្វីបានជាមនុស្សលើកើមានមិនមែនខ្ញុំហើយជាប់បោស្ថិតិនៅក្នុងស្ថានភាពនេះវិញអ្នកកំពុងតែឈរតម្រង់ជួរនៅកន្លែងគិតលុយក្នុងផ្សារទំនើបចោលភ្នែកមើលក្របទស្សនាប្តីមួយខ្វាច់នឹកគិតបណ្ដាចង់ទិញមួយក្បាលពីរក្បាលតែក៏បដូរចិត្តព្រោះពេលនេះអ្នកត្រូវសន្សំសំចៃបន្តិចហើយមួយរំពេចនោះនៅលើក្រដាសទស្សនាវដ្ដី People អ្នកបានឃើញរូបថតតូចមួយដែលមើលទៅដូចជាធ្លាប់ឃើញធ្លាប់ស្គាល់ទើបអ្នកឈោងដៃចាប់យកវាមកបើកអានពិតមែនហើយមានអត្ថបទដ៏សែនវែងអនឡាញទាក់ទងនឹងស្ត្រីម្នាក់ដែលទើបតែបរិច្ចាគលុយជាច្រើនលានដុល្លារដល់អង្គការមនុស្សធម៌មួយដើម្បីជួយស្ត្រីឲ្យចាប់ផ្ដើមធ្វើធុរកិច្ចរបស់ខ្លួនបាន
ពេលអ្នកអានបន្តទៀតអ្នកក៏ដឹងថានាងជាអ្នកឆ្នៃម៉ូដដ៏ជោគជ័យម្នាក់តាមរយៈការបង្កើតអាណាចក្រអាជីវកម្មសម្លៀកបំពាក់តាមប្រព័ន្ធអនឡាញនាងក៏ទទួលចិញ្ចឹមក្មេងកំព្រា3នាក់មកពីប្រទេសក្រីក្រនិងពិសេសជាងនេះទៀតនាងធ្វើការទាំងអស់នេះទទួលជោគជ័យមុនអាយុ30ឆ្នាំទាំងដែលអ្នកខ្លួនឯងទើបតែឆ្លងថ្ងៃបន់ខូបកំណត់គម្រប់41ឆ្នាំមកថ្មីថ្មីហើយអ្វីដែលកាន់តែអាក្រក់បំផុតនោះគឺអ្នកចាំបានថាស្ត្រីម្នាក់នោះគឺជាក្មេងស្រីដែលអ្នកធ្លាប់ជួលមកធ្វើការដោយប្រាក់កម្រៃមិនប៉ុន្មានដុល្លារប៉ុណ្ណោះនាងជាក្មេងដែលចូលចិត្តស្លៀកខោរឹបពណ៌ស្វាយនិងមានស្នាមដាច់ខ្លះខ្លះនៅត្រង់ក្បាលជង្គង់ជាមួយនឹងអាវយឺតពណ៌លឿងភ្លឺហើយពាក់បន្ថែមពីលើដោយអាវដេក្រឡាឆ្នូតពណ៌ផ្ទៃមេឃពណ៌ផ្កាឈូកនិងស្លាទុំក្នុងពេលដែលគ្រឿងតែងកាយរបស់អ្នកគ្រប់ប្រភេទសមល្មមគ្មានកន្លែងរិះគន់អ្នកបានត្រឹមតែសួរខ្លួនឯងថាបើខ្ញុំធ្វើបានគ្រប់យ៉ាងត្រឹមត្រូវជានិច្ចហេតុអ្វីមីក្មេងលើកើមានជីវិតរស់នៅយ៉ាងអស្ចារ្យបំផុតចំណែកឯខ្ញុំកំពុងឈរតម្រង់ជួរនៅកន្លែងគិតលុយហើយគិតខ្វល់ថាគួរលោកហោប៉ៅទិញទស្សនាវដ្តីដែលមានតម្លៃមិនប៉ុន្មានដុល្លារឬអត់នៅមានទៀតអ្នកទៅបានដំឡើងតំណែងជាអនុប្រធានក្រុមហ៊ុនឬតំណែងសំខាន់អ្វីមួយអ្នកត្រូវបដូរនឹងការធ្វើការតែ80ម៉ោងក្នុងមួយសប្តាហ៍រយៈពេលជាង10ឆ្នាំកន្លងមកបូកនឹងការលែងលះម្ដងតែអ្នកក៏ធ្វើសម្រេចអ្នកបានក្លាយទៅជាតំណាងក្រុមហ៊ុនទៅរួមចំណុំប្រចាំឆ្នាំនិងតំណាងក្រុមហ៊ុនដតីទៀតក្នុងធុរកិច្ចដូចគ្នាប៉ុន្តែពិភពលោករបស់អ្នកបែរជាបដូរពីបាតដៃទៅជាខ្នងដៃព្រោះអ្នកចាំអ្នកជំនាញដ៏សំខាន់ក្នុងការចំណុំនេះបានអាម្នាក់នោះជាមនុស្សដែលត្រូវបណ្ដេញចេញកណ្ដាលទីពេលរៀនសាកលវិទ្យាល័យឆ្នាំបញ្ចប់ប៉ុន្តែអ្វីដែលយ៉ាប់ជាងនោះគឺអ្នកចាំស្ត្រីម្នាក់ដែលអង្គុយនៅក្បែរគេបានផងដែរនាងលាឈប់ពីមហាវិទ្យាល័យព្រំមានផ្ទៃពោះមនុស្សដែលអ្នកមិនធ្លាប់ឃើញគឺមានតែក្មេងប្រុសមុខមាត់ស្រស់ស្អាតដែលអង្គុយក្បែរពួកគេនៅលើវេទិកាពេលនេះគ្រូសាគេបានទទួលសម្លេងផ្ទះដៃឬកងរំពងព្រោះពួកគេទើបតែបរិច្ចាគលុយដោយច្រើនដល់សកលវិទ្យាល័យមួយសង់មន្ទីរពេទ្យមួយកន្លែងផ្ដល់ប្រាក់ដល់មន្ទីរពេទ្យ2កន្លែងនិងទិញទឹកដោះគោឲ្យក្មេងៗក្នុងប្រទេសក្រីក្រទូទាំងពិភពលោកស្វាមីដែលជាមនុស្សគ្រប់គ្នាមើលងាយថាប្រហែលជានៅជាមួយគ្នាមិនលើសពី6ខែនោះបែរជាមានជីវិតនឹងក្រុមគ្រួសារដ៏មានសុភមង្គលទៅទៅវិញអ្នកដែលបានរៀនមហាវិទ្យាល័យល្បីនិងទទួលបានអាហារូបករណ៍ដែលរៀនពូកែមករហូតថែមទាំងចោះឈ្មោះរៀនស្វែងរកចំណេះដឹងបន្ថែមរយៈពេលជាង10ឆ្នាំកន្លងមកដើម្បីរកផ្លូវវាងក្នុងអង្គភាពតែភរិយាបែរជាសុំចែកផ្លូវនឹងអ្នកកាលពី4ឆ្នាំមុនហើយអ្នកបានត្រឹមតែឃើញមកកូនមួយអាទិត្យអត់មួយអាទិត្យនិងម្ដងមិនប៉ុន្មានម៉ោងឡើយអ្នកបានត្រឹមតែសួរខ្លួនឯងថាប្រសិនបើខ្ញុំធ្វើការធ្ងន់នឹងឆ្លៀសវ័យមែនហេតុអ្វីទើបចក្រវាឡប្រទានអំណោយដល់វិសេសវិសាលដល់អ្នកបំពេញច្បាប់ទាំងអស់ហេតុអ្វីអាពួកជនលើកើមានគ្រប់យ៉ាងខុសពីខ្ញុំនិងគ្រួសារខ្ញុំតើអ្នកមានធ្វើអ្វីខុសអ្នកប្រហែលជាធ្លាប់ឮសំណួរខាងក្រោមនេះហើយថាហេតុអ្វីក៏អាពួកជនលើកើនោះវាមានចុះខ្ញុំមិនមានឬបើនិយាយម្យ៉ាងទៀតគឺហេតុអ្វីទើបអាមនុស្សលើកើនោះមានជីវិតក្នុងបែបដែលអ្នកស្រមៃមករហូតពុំមែនជាអ្នកទាំងដែលអ្នកឆ្លៀសវ័យនឹងធ្វើការធ្ងន់យ៉ាងនេះហេតុអ្វីទើបអាមនុស្សលើកើអាចសាងអាណាចក្ររបស់ខ្លួនឯងបានក្នុងពេលដែលអ្នកត្រាំត្រែងនឹងកន្លែងធ្វើការគ្មានកិត្តិនាមធ្វើការដើម្បីក្រុមហ៊ុនដែលអ្នកផ្ដើមមានអារម្មណ៍ថាមិនមើលឃើញក្បាលអ្នកសោះហេតុអ្វីទើបអាមនុស្សលើកើអាចនាំយកជំនាញនិងក្តីស្រមៃមករុញច្រានខ្លួនឯងឲ្យឆ្ពោះទៅរកភាពមានបានក្នុងពេលជំនាញនិងក្តីស្រមៃរបស់អ្នកបែរត្រូវរក្សាទុកនៅក្រៅទូសម្លៀកបំពាក់ព្រមទាំងឈើវាយកូនគោលដែលអ្នកមិនសូវមានពេលបានប្រើនិងឧបករណ៍មួយទឹកដែលមានធូលីតោងព្រោះតែអ្នកមិនសូវបានធ្វើដំណើរកំសាន្តចុងសប្តាហ៍ជាពិសេសមិនបាននាំគ្រួសារទៅសម្រាកលំហែនៅតាមប្រជុំកោះដ៏ស្រស់បំព្រងហេតុអ្វីទើបអាមនុស្សលើកើមានលុយបញ្ជូនកូនៗឲ្យទៅរៀនសាលាល្បីៗបានចំណែកឯអ្នកអង្គុយខ្វះថា
និងមានលុយបញ្ជូនកូនកូនឲ្យទៅរៀនសាលារដ្ឋឬអត់ហេតុអ្វីទើបអាមនុស្សលើកើមានសមត្ថភាពសាងភាពមានផ្នែកលុយកាក់ដល់ក្រុមគ្រួសារបានចំណែកអ្នកមានប្រាក់ខែចាយយ៉ាងប្រភេទប្រភើយនិងហេតុអ្វីទើបអាមនុស្សលើកើអាចបង្កើតការផ្លាស់ប្ដូរក្នុងជីវិតមហាជនព្រមទាំងផ្លាស់ប្ដូរពិភពលោកឲ្យប្រសើរជាងមុនក្នុងពេលដែលអ្នកបានត្រឹមតែដើរនៅនឹងកន្លែងបានត្រឹមតែជាមនុស្សចង់មានម្នាក់ដែលខំប្រឹងធ្វើការនឹងកំពុងតែមិនពេញចិត្តនឹងជីវិតខ្លួនកាន់តែខ្លាំងឡើងចម្លើយងាយណាស់រហូតដល់គួរឲ្យខ្លាចរអឯងគុណសម្បត្តិដែលធ្វើឲ្យគេជាជនលើកើកាលពីមុនជារឿងតែមួយដែលធ្វើឲ្យពួកគេមានបាននៅថ្ងៃនេះហើយគុណសម្បត្តិដែលធ្វើឲ្យអ្នករៀនបាននិទេសល្អមានគ្រូជួយទៅក្នុងថ្នមថ្នមឬបានពេននឹងរង្វាន់ល្អល្អជាច្រើនក្នុងអតីតកាលគឺជារឿងដែលរារាំងអ្នកពីភាពមានបាននៅថ្ងៃនេះពុទ្ធោអ្នករវល់តែរៀនឲ្យពូកែធ្វើតាមច្បាប់ទម្លាប់យ៉ាងខ្ជាប់ខ្ជួននឹងមិនធ្វើអ្វីឲ្យលើសពីដែនកំណត់តើលទ្ធផលវាយ៉ាងម៉េចដែរម្ដងនេះអ្នកនឹងធ្វើដោយម្ដេចទៅល្អសៀវភៅមួយក្បាលនេះអាចផ្លាស់ប្ដូរគ្រប់យ៉ាងដែលបាននិយាយមកនេះវាអាចបង្កើតភាពមានឲ្យអ្នកពិតមែនភាពមានដែលបណ្ដាលឲ្យអ្នកធ្វើគ្រប់យ៉ាងបានតាមដែលចង់ដោយមិនខ្វល់រឿងលុយបានមើលថែមនុស្សដែលអ្នកស្រឡាញ់និងមានលុយសល់ជាច្រើនដើម្បីធ្វើឲ្យពិភពលោកនេះជាពិភពលោកដ៏ល្អប្រសើរសម្រាប់អ្នកផ្សេងផងដែរប៉ុន្តែពេលនេះអ្នកត្រូវតែសួរខ្លួនឯងដោយសំណួរដ៏សែនពិបាកនោះគឺជ្រើសចូលទៅខាងក្នុងថាតើខ្ញុំពិតជាចង់មានមែនឬទេប្រសិនបើសួរឲ្យចំតែម្ដងនោះគឺតើអ្នកពេញចិត្តនឹងបញ្ឈប់អ្វីៗគ្រប់យ៉ាងដែលរារាំងអ្នកពីភាពមានបានឬទេតើអ្នកពេញចិត្តនឹងលៀងជំរះវិធីគិតនិងទម្លាប់ធ្វើការងារដែលនៅជាប់នឹងខ្លួនអ្នកមកអស់មួយជីវិតឬទេប្រសិនបើអ្នកត្រៀមខ្លួនរួចរាល់ហើយសម្រាប់ការផ្លាស់ប្ដូរពិភពចាស់របស់អ្នកឲ្យប្រែក្រឡាស់នោះអ្នកក៏ត្រៀមខ្លួនជាស្រេចហើយដែរដែលនឹងមានបានព្រមគ្នានឹងរ៉ូបឺតហេតុអ្វីត្រូវដើរតាមគន្លងរបស់ខ្ញុំក៏ព្រោះតែខ្ញុំធ្លាប់ជាផ្នែកមួយនៃជនលើកើនឹងក្រោយពីឆ្លងកាត់ការសាឡបងធ្វើខុសធ្វើត្រូវមួយរយៈពេលធំរួចមកខ្ញុំក៏បានរកឃើញអានកំបាំង7ប្រការដែលនឹងនាំអ្នកឈ្មោះទៅរកភាពមានបានពោលគឺខ្ញុំកំពុងនាំយកវាមករៀបរាប់ប្រាប់ឲ្យអ្នកបានដឹងនេះហើយចំណុចចាប់ផ្ដើមคล้ายជាអ្នកលើកើដែលបានធ្វើសេដ្ឋីខ្ញុំធំឡើងនៅ Network Penasy និងចូលរៀននៅសាលា Hillwood High ខ្ញុំរៀនមិនបាននិទេសអេរហូតទេមិនបានធ្វើជាតំណាងសិស្សឡើងនិយាយលេនៅថ្ងៃចុងក្រោយនៃការរៀនទេនិងមិនបានទទួលអាហារូបករណ៍ទៅបន្តការសិក្សានៅសាកលវិទ្យាល័យល្បីៗទេការពិតទៅខ្ញុំជាប់ដោយបានពិន្ទុទាបបំផុតប្រហែលជាបានលេខទី424ក្នុងចំណោមសិស្សសរុប425ប្រវត្តិសិក្សារបស់ខ្ញុំអន់ណាស់កិច្ចសាលា37ដងក្នុងឆ្នាំចុងក្រោយរហូតដល់ការិយាល័យសិក្សាទូរស័ព្ទមករកខ្ញុំដើម្បីសុំដកវិញ្ញាបនបត្រវិញតែវាហួសពេលហើយព្រោះឪពុកម្ដាយខ្ញុំយកទៅបាត់ហើយពួកគាត់ប្រាប់ថាខ្ញុំមិនសមគួរនឹងបានទទួលវានោះទេប៉ុន្តែមិនមែនមានន័យថាជីវិតក្នុងសាលារៀនគ្មានប្រយោជន៍អ្វីនោះទេពេលនោះខ្ញុំមិនដឹងទេថាការដែលខ្ញុំប្រឡងធ្លាក់នៅថ្នាក់អនុវិទ្យាល័យនិងវិទ្យាល័យនោះការពិតទៅគឺការសំលៀងសម្រួចឲ្យដល់រឿងដែលคล้ายមកជាជំនាញនៃភាពជាសត្វីលើកើដ៏មានបាននៅពេលបច្ចុប្បន្ននេះពេលអាយុ15ឆ្នាំខ្ញុំធ្វើការជាក្មេងរត់តុកក្នុងភោជនីយដ្ឋានស្រុកមួយក្មេងរៀបតុកដតីទៀតហាក់ដូចជាមានសេចក្តីសុខនឹងការដែលគេហៅថាក្មេងរៀបតុកណាស់តែខ្ញុំមិនអញ្ចឹងទេរឿងដំបូងដែលខ្ញុំធ្វើគឺបដូរឈ្មោះតំណែងខ្លួនឯងជាថ្មីខ្ញុំហៅខ្លួនឯងថាវិស្វករថែទាំតុកអូកុំតន់ភ្ញាក់ផ្អើលវាអាចធ្វើឲ្យភ្ញៀវគ្រប់គ្នាសើចព្រមទាំងទទួលបានការគោរពនិងឲ្យលុយធីបយ៉ាងច្រើនទៀតផងមិនយូរប៉ុន្មានខ្ញុំក៏បានដំឡើងតំណែងជាអ្នករត់តុកឬខ្ញុំហៅខ្លួនឯងថាអ្នកជំនាញផ្នែករត់តុកមកដល់ពេលនេះខ្ញុំរកចំណូលបានជាង800ដុល្លារក្នុងមួយសប្តាហ៍
ច្រើនជាងចំណូលជាមធ្យមរបស់គ្រូខ្ញុំនៅពេលនោះទៅទៀតអ្វីដែលខ្ញុំមិនដឹងពេលនោះគឺលក្ខណៈនិស្ស័យផ្សេងផ្សេងដែលខ្ញុំបង្ហាញចេញមកធ្វើឲ្យជោគជ័យជាខ្លាំងក្នុងពេលក្រោយមកឧទាហរណ៍ដូចជាខ្ញុំចង់មានអំណាចកំណត់ចំណូលរបស់ខ្លួនឯងខ្ញុំបង្ហាញចេញពីមោទនភាពនឹងការងារនិងដាក់ឈ្មោះតំណែងដែលឆ្លប់បញ្ចាំងដល់មោទនភាពនោះខ្ញុំគោរពបូជាលុយសុទ្ធពិតពិតដែលមើលឃើញនឹងប៉ះពាល់បានជាជាងលុយដែលមើលមិនឃើញនឹងឃើញជាតួលេខក្នុងបញ្ជីធនាគាររាល់ចុងខែខ្ញុំរៀនសូត្រវិធីទប់ទល់នឹងមហាជនបានយ៉ាងល្អទាំងចុងភៅដែលមានអារម្មណ៍ប្រែប្រួលនិងអតិថិជនដែលមិនពេញចិត្តរឿងទាំងអស់នេះក្លាយមកជាមូលដ្ឋានសំខាន់ដែលក្រាលផ្លូវឆ្ពោះទៅរកឋានៈដ៏មានស្ដុកស្ដម្ភរបស់ខ្ញុំក្នុងថ្ងៃអនាគតចុះអ្នកវិញអ្នកធ្លាប់សង្កៀតថ្មិញដោយក្តីប្រាថ្នាចង់ឲ្យទូនាទីការងាររបស់អ្នកមានសារៈសំខាន់ជាងអ្វីដែលអ្នកកំពុងតែមាននេះទេតើអ្នកធ្លាប់ពេញចិត្តនឹងការមានលុយដ៏ច្រើនក្នុងកាបូបលុយនិងកម្លាំងជំនឿជឿជាក់ដែលកើតឡើងទេតើធ្លាប់សម្រេចគោលដៅអ្វីមួយហើយឬនៅតើចាំបានទេថាអារម្មណ៍មោទនភាពនឹងការពេញចិត្តនឹងជោគជ័យនោះបានផ្ដល់អារម្មណ៍ល្អកម្រិតណាជួនលើកើមានអារម្មណ៍ដូចឆ្នោះគ្រប់ពេលវេលាអំពីរឿងផ្លូវចិត្តរបស់ខ្ញុំកាលនៅរៀនខ្ញុំជាមនុស្សលើកើរហូតគ្រូប្រចាំថ្នាក់សម្រេចថាខ្ញុំគួរទៅជួបពេទ្យចិត្តសាស្ត្របញ្ហាគឺលទ្ធផលនៃការរៀនរបស់ខ្ញុំខ្ញុំមិនសូវបានអានសៀវភៅតាមដែលគ្រូប្រាប់ខ្ញុំមិនព្រមធ្វើកិច្ចការសាលាខ្ញុំចូលចិត្តនិយាយលោឡាក្នុងថ្នាក់រៀននិងមិនសូវគោរពតាមវិន័យសាលាពួកគ្រូគិតថាខ្ញុំគឺជាក្មេងលើកើដើម្បីឲ្យសមត្ថកម្មខាងលើជឿជាក់បានទៅពួកគេបញ្ជូនខ្ញុំទៅជួបអ្នកចិត្តវិទ្យាប្រចាំសាលារឿងដែលពួកគេមិនដឹងគឺខ្ញុំគ្រាន់តែធុញទ្រាន់នឹងមេរៀនប៉ុណ្ណោះតែតាមពិតទៅខ្ញុំជាអ្នកអានស្ងាត់ស្ងាត់ដល់ពួកគេម្នាក់ដូច្នេះដើម្បីត្រៀមខ្លួនសម្រាប់បទពិសោធន៍លើកដំបូងនឹងគ្រូពេទ្យរោគចិត្តប្រចាំសាលាតែខ្ញុំខ្ចីសៀវភៅចិត្តវិទ្យាជាច្រើនពីមិត្តដែលកំពុងរៀននៅមហាវិទ្យាល័យមកអានគោលដៅរបស់ខ្ញុំគឺការបោកអ្នកចិត្តវិទ្យាខ្ញុំចង់ឲ្យគេគិតថាខ្ញុំជាអាក្មេងលើកើជាក្មេងឆ្កួតលបសតិបំផុតពេលគេទាញក្រដាសរូបដំណក់ទឹកខ្មៅដើម្បីពិសោធន៍ចេញមកខ្ញុំបានត្រៀមខ្លួនរួចជាស្រេចសម្រាប់វាខ្ញុំអានជួបថាមនុស្សឆ្កួតនឹងមើលឃើញរូបដំណក់ទឹកខ្មៅថាជាប្រជាវទៅខ្ញុំប្រាប់គេថារូបប្រជាវជាច្រើនលទ្ធផលនៃការវិនិច្ឆ័យពិតជាប្រព្រឹត្តទៅតាមអ្វីដែលខ្ញុំបានគ្រោងទុកមែនរ៉ូបឺតជាក្មេងលើកើគេមានសតិមិនសូវល្អហើយតើហេតុការលើកនោះធ្វើឲ្យខ្ញុំខិតចូលទៅចិត្តជោគជ័យបានដូចម្តេចព្រោះខ្ញុំកាន់តែជឿជាក់លើខ្លួនឯងខ្លាំងឡើងពេលបានដឹងថាខ្ញុំអាចអានសៀវភៅបានដូចម្តេចដរាបណាខ្លឹមសារគួរឲ្យរំភើបនិងជំរុញកម្លាំងចិត្តក្នុងការអានខ្ញុំអានសៀវភៅទាក់ទងនឹងវិទ្យាសាស្ត្រគណិតសាស្ត្រតារាសាស្ត្រនិងប្រវត្តិសាស្ត្រខ្ញុំពិនិត្យនិងរុករកពិភពនៃគំនិតថ្មីថ្មីដោយព្យាយាមអានសៀវភៅទស្សនៈនិងការត្រួសត្រាយតែសៀវភៅដែលខ្ញុំពេញចិត្តបំផុតគឺសៀវភៅប្រភេទជីវប្រវត្តិខ្ញុំចូលចិត្តដើរតាមគន្លងខ្សែជីវិតមនុស្សដែលគួរឲ្យស្ញប់ស្ញែងបំផុតព្រោះតែភាពអសមត្ថភាពរបស់ខ្ញុំទើបខ្ញុំខ្លាចជាអ្នកលើកើបានធ្វើសេដ្ឋីបន្ទាប់ពីនោះមករឿងផ្សេងផ្សេងក្នុងសាលារៀនកាន់តែអាក្រក់ជាងមុនទៅទៀតខ្ញុំចាំថ្ងៃដែលគ្រូបង្រៀនអង់គ្លីលេខហៅខ្ញុំថាអាក្មេងលើកើខ្ញុំប្រឡងវេអង់គ្លីលេខធ្លាក់ជាលើកទី50ទើបត្រូវគ្រូក្រវែងសិភើដាក់ខ្ញុំព្រមទាំងស្រែកដាក់ខ្ញុំថាក្នុងមួយជាតិនេះខ្ញុំគ្មានថ្ងៃធ្វើអ្វីជោគជ័យឡើយខ្ញុំពិតជាវេអង់គ្លីលេខមិនបានល្អមែនខ្ញុំមិនដឹងថាហេតុអ្វីទើបខ្ញុំវេខុសច្រើនជាងគេគ្រប់គ្នានៅក្នុងថ្នាក់នោះទេខ្ញុំវេអក្សរមិនត្រូវមិនចាំទៅទៀតថាអក្សរណានៅត្រង់ណានៅលើ keyboard ច្រើនឆ្នាំក្រោយមកទើបខ្ញុំដឹងថាខ្ញុំមានអាការៈវិកលទោសមួយប្រភេទដែលកម្រមាន
គឺសមត្ថភាពក្នុងការទទួលដឹងវគ្គពាក្យនិងគម្លាតរវាងអក្សរខុសប្រក្រតីមានន័យថាទោះបីឲ្យខ្ញុំហ្វឹកហាត់រាប់ឆ្នាំក៏ខ្ញុំមិនអាចប្រើគីយ៍បອດបានដែរហើយភាពអសមត្ថភាពតែមួយនេះក៏ធ្វើឲ្យខ្ញុំមិនអាចពូកែខាងតួលេខដែររហូតដល់សពថ្ងៃនេះខ្ញុំនៅតែមិនអាចរកផ្ទះរបស់ខ្លួនឯងលើផែនទីឃើញនៅឡើយទេប៉ុន្តែទោះមានបញ្ហាដូចខាងលើក៏ខ្ញុំនៅតែអាចធ្វើជាម្ចាស់របស់អាណាចក្រអាចលណត្រប់ដែលគ្រប់គ្រងទ្រព្យសម្បត្តិជាង400កន្លែងនឹងអាចនិពន្ធសិភើលក់ដាច់បំផុតរហូតដល់ទៅ10មុខខ្ញុំមិនដែលបានដឹងរហូតដល់ពេលក្រោយមកថាគ្រូបង្រៀនវាយថៃភីងនោះបានឲ្យកាដូដល់ខ្ញុំពោលគឺដោយការហៅខ្ញុំថាអាក្មេងលើកើគ្រូធ្វើខ្ញុំគ្មានជំរឿអ្វីក្រៅពីស្វែងរកផ្លូវផ្សេងដើម្បីសម្រេចអ្វីដែលខ្ញុំប៉ងប្រាថ្នាប្រសិនបើខ្ញុំមិនអាចសរសេរបានតែខ្ញុំអាចនិយាយបានឯការនិយាយក្នុងទីប្រជុំជនក៏ផ្ដល់លើឲ្យខ្ញុំយ៉ាងច្រើនហើយពេលដែលសម្ដីរបស់ខ្ញុំត្រូវដកស្រង់យកទៅបោះពុំជាសិភៅនោះខ្ញុំនឹងបានលើដល់ច្រើនមួយជាន់ទៀតទស្សនៈអ្នកលើកើដែលបានធ្វើសេដ្ឋីជួនលើកើមិនធ្លាប់គិតឬនិយាយថាខ្ញុំធ្វើមិនបានពួកគេនឹងសួរថាតើខ្ញុំនឹងធ្វើបានដោយម្ដេចជំនួសវិញចូលលោកពាក្យថាធ្វើមិនបានចេញពីវចនានុក្រមអ្នកចោលទៅថ្ងៃដែលខ្ញុំធ្វើតេស្តលើប្រព័ន្ធមែនហើយខ្ញុំប្រឡងបានពិន្ទុទាបដោយសិទ្ធិលើកើរហូតកាលនៅរៀនតែក្នុងជំរឿចិត្តខ្ញុំជឿថាខ្ញុំមិនមែនល្ងីល្ងើដោយដែលគ្រូព្យាយាមធ្វើឲ្យខ្ញុំខ្លាយទៅជាទេតើខ្ញុំសន្និដ្ឋានថាប្រព័ន្ធទេដែលខុសនោះដូច្នេះតើបថ្ងៃមួយខ្ញុំធ្វើតេស្តសមត្ថកម្មរបស់ខ្លួនឯងកិច្ចការផ្ទះរបស់យើងគឺការតែងកំណាបខ្ញុំផ្ចិតផ្ចង់ជ្រើសរើសកំណាបដែលឈ្នះរង្វាន់ផលិតសើក្នុងឆ្នាំ1950នឹងឲ្យទៅគ្រូខ្ញុំគិតថាកំណាបណាអាចឈ្នះរង្វាន់ផលិតសើដ៏មានកិត្តិយសបានតតែទទួលបានពិន្ទុ A ពីគ្រូភាសាអង់គ្លេសតែថាខ្ញុំគិតខុសព្រោះទោះបីគ្រូមិនដឹងថាការងារនោះបានទទួលរង្វាន់ផលិតសើតែខ្ញុំបែរជាទទួលបាននិទ្ទេសល្អពេលខ្ញុំប្រឆាំងដោយអះអាងថាវាអយុត្តិធម៌និងពោពេញទៅដោយគំនិតអគតិតើបខ្ញុំត្រូវជួការសិក្សាដោយហេតុដែលខ្ញុំជាសាកគិតទៅមើលថាហេតុអ្វីគឺដោយសារតែជាក្មេងលើកើនោះអីពេលនោះខ្ញុំមិនដឹងថាខ្ញុំទើបតែបានទទួលមេរៀនដំបូងទាក់ទងនឹងរូបភាពដែលត្រូវបានបំពាក់នឹងខ្លួនឯងនឹងវាពិបាកនឹងដោះចេញប៉ុណ្ណាទេគ្រូប្រមាថខ្ញុំថាអាក្មេងលើកើហើយអាស្លាកនោះវាមិនរបូតធ្លាក់ទៅណាទេមិនថាខ្ញុំធ្វើដូចម្ដេចក៏ដោយឯគ្រូដតីទៀតអានស្លាកនោះហើយក៏ជឿថាវាត្រឹមត្រូវលើកលែងតែខ្លួនខ្ញុំដែលដឹងច្បាស់ក្នុងចិត្តថាវាផ្ទុយពីការពិតខ្ញុំនៅតែជឿលើខ្លួនឯងគ្រប់ពេលវេលាថានឹងរកលុយឲ្យបានច្រើនជាលើកដំបូងជាលើកទី2និងជាលើកទី3សូមឲ្យខ្ញុំមានឱកាសហាមាត់ពោលពាក្យសុំទោសសម្រាប់រឿងឈឺក្បាលដែលខ្ញុំបានបង្កើតឡើងដល់លោកឪពុកនិងអ្នកម្ដាយនិងលោកគ្រូអ្នកគ្រូសិទ្ធិលើកើទាំងឡាយតែងពឹងទ្រូងទទួលខុសត្រូវចំពោះលទ្ធផលនៃទង្វើរបស់ខ្លួនជានិច្ចខ្ញុំដឹងថាធម្មពលនៃភាពជឿជាក់លើខ្លួនឯងនឹងមានជ័យលើធម្មពលនៃរឿងដែលអ្នកដទៃជឿទាក់ទងនឹងខ្លួនយើងចោះអ្នកវិញតើអ្នកធ្លាប់ជឿខ្លះទេថាអ្នកមានចំណេញល្អច្រើនជាងដែលអ្នកដទៃមើលឃើញតើអ្នកធ្លាប់និយាយជាមួយខ្លួនឯងខ្លះទេថាថ្ងៃណាមួយខ្ញុំនឹងបង្ហាញឲ្យពួកគេឃើញថាខ្ញុំធ្វើអ្វីបានខ្លះមែនហើយថ្ងៃណាមួយនោះគឺថ្ងៃនេះនឹងឯងអ្នករកស៊ីកំពេកកំប៉ុករកឃើញអាចកំបាំងដំបងឈានទៅរកជោគជ័យស្ថិតក្នុងវ័យ16ឆ្នាំខ្ញុំឈានជើងចូលក្នុងរបររកស៊ីជារបស់ខ្លួនឯងជាលើកដំបូងខ្ញុំទិញអាវយឺតជាឡូអាវមួយតម្លៃ50សេន
ជួលកន្លែងក្នុងផ្សារណាត់ថ្ងៃសៅរ៍និងលក់អាវមួយក្នុងតម្លៃ2ដុល្លារខ្ញុំគិតថាខ្ញុំឆ្លាតណាស់ដែលរកកម្រៃបានអាវមួយដល់ទៅ 1.50 ដុល្លារប៉ុន្តែលុះពេលវេលាកន្លងទៅសៅរ៍ហើយសៅរ៍ទៀតខ្ញុំចាប់ផ្ដើមដឹងថាការលក់ដូរជាការងារធ្ងន់មិនត្រឹមតែចំណាយពេលយូរទម្រាំលក់បានមួយទេអ្នកទិញក៏ចូលចិត្តរើសអាវដែលបត់មកយ៉ាងល្អរហូតរាយប៉ាយអស់ទៀតហើយអ្វីដែលកាន់តែយ៉ាប់ទៀតនោះគឺខ្ញុំហូរញើសចូលខ្លួនស្របពេលដែលមិត្តភក្តិភាគច្រើនមកពីគ្រួសារមានជាងចំណាយពេលថ្ងៃសៅរ៍ទៅហែលទឹកទៅដើរលេងធ្វើដំណើរកម្សាន្តនិងរីករាយសប្បាយគ្រប់គ្នាខ្ញុំត្រូវតែផ្លាស់ប្ដូរអ្វីម្យ៉ាងខ្ញុំត្រូវរកលុយតែដែលខ្លាំងជាងលុយខ្ញុំក៏ត្រូវរកពេលវេលាផងដែរខួរក្បាលក្មេងស្ទើររបស់ខ្ញុំចាប់ផ្ដើមគិតរកវិធីរកលុយឲ្យបានស្មើដើមដោយចំណាយពេលតិចជាងពាក់កណ្ដាលដើម្បីកុំឲ្យមិត្តមានរបស់ខ្ញុំឆក់យកស្រីស្អាតទៅអស់ខ្ញុំកំពុងបាត់បង់ជីវិតដ៏រីករាយនៃភាពជាក្មេងស្ទើរទៅព្រោះចាំបាច់ត្រូវចំណាយពេលទៅនឹងការរកលុយហេតុដូច្នេះទើបខ្ញុំកើតមានគំនិតថានឹងបិទស្លាកយីហោធំធំនៅលើតូបរួចសរសេរថានឹងបញ្ឈប់អាជីវកម្មក្នុងរយៈពេល1ម៉ោងលក់ឡាយឡងគ្រប់យ៉ាងនឹងព្រោះតែខ្ញុំមិនបានគិតថានឹងអង្គុយលក់យូរទើបខ្ញុំឈប់រៀបចំទុកដាក់ឲ្យមានរបៀបអ្នកប្រហែលជាអាចប៉ាន់ស្មានបានមែនទេខ្ញុំលក់អាវក្នុងរយៈពេល1ម៉ោងបានច្រើនជាងថ្ងៃសៅរ៍ទី1និងទី2កន្លងមកដែលខ្ញុំអង្គុយហូរញើសកណ្ដាលថ្ងៃតាំងពីម៉ោង8ព្រឹករហូតដល់ម៉ោង6ល្ងាចអ្វីដែលគួរឲ្យចម្លែកនោះគឺនៅពេលកំណត់អាវមើលទៅរញ៉េរញ៉ៃខ្ញុំបែរជាលក់ដាច់ច្រើនជាងពេលដែលបត់ទុកមានរបៀបទៅទៀតខ្ញុំកាប់លុយដាក់កាបូបបិទតូបរួចទៅហែលទឹកជប់លៀងសប្បាយជាមួយមិត្តភ័ក្តិខ្ញុំធ្វើតាមរូបមន្តដដែលៗរាល់ថ្ងៃសៅរ៍រយៈពេល2ឆ្នាំនិងរាល់ថ្ងៃសៅរ៍បានទទួលផល3ដូចជាមានវេទមន្តអ្វីមកជួយខ្ញុំមានទាំងលុយនិងពេលវេលាហើយលទ្ធផលដែលខ្ញុំបានរៀនសូត្រថាការធ្វើការយ៉ាងឆ្លាតល្អជាងការធ្វើការយ៉ាងខ្លាំងឬធ្វើការច្រើនម៉ោងរហូតដល់ពេលក្រោយមកទើបខ្ញុំដឹងថាមេរៀនដែលបានទទួលនៅផ្សារណាត់នោះមានតម្លៃប៉ុណ្ណាខ្ញុំរកឃើញថាភាពមានមិនតាក់ទងនឹងមាសប្រាក់តែម្យ៉ាងនោះទេវាតាក់ទងនឹងពេលវេលាវាតាក់ទងនឹងជីវិតផងដែរខ្ញុំសិក្សាដឹងថាតាមពិតទៅលុយអាចទិញអ្វីបានខ្លះវាអាចទិញពេលវេលាដ៏មានតម្លៃនិងវាអាចទិញជីវិតក្នុងបែបដែលអ្នកមានស្រមើស្រមៃក្នុងករណីរបស់ខ្ញុំអំឡុងពេលដ៏កក់ក្ដៅនៅពេលរសៀលទាំងនោះបានប្រគល់ពេលវេលាឲ្យខ្ញុំតាក់ទងមិត្តភ័ក្តិរហូតដល់ក្លាយជាមិត្តភាពដែលខ្ញុំតែងតែថ្នាក់ថ្នមមកអស់មួយជីវិតការសម្រេចចិត្តដ៏សែនពិបាកក្នុងពិភពមនុស្សចាស់លើកដំបូងខ្ញុំដឹងថាខ្ញុំខុសពីអ្នកដទៃតែខ្ញុំមិនដែលអង្គុយសញ្ជឹងគិតថាខ្ញុំខុសផ្លាច់ប៉ុណ្ណាទេរហូតដល់ថ្ងៃអស់គុណព្រះជាម្ចាស់ក្នុងឆ្នាំមួយពេលនោះខ្ញុំធ្វើការនៅក្នុងក្រុមហ៊ុនដ៏ធំមួយដែលពោពេញទៅដោយអ្នកគ្រប់គ្រងមុខស្អុយប៉ែគ្មានសេចក្តីសុខនិងហូរញើសចូលខ្លួនដើម្បីរកលុយឲ្យមានឆាប់ឆាប់វាជាថ្ងៃដែលខ្ញុំធ្វើកំហុសមួយក្នុងបណ្ដាកំហុសដ៏ធំបំផុតក្នុងជីវិតបញ្ហាគឺខ្ញុំសូមប្រធានឈប់ថ្ងៃសុខបន្ទាប់ពីថ្ងៃអស់គុណព្រះជាម្ចាស់ដើម្បីចំណាយពេលនៅជាមួយគ្រួសារដំបូងគេមិនយល់អ្វីគេមើលខ្ញុំដោយខ្សែភ្នែកថ្មែរួចហាមាត់សួរថារ៉ូបឺតតើអ្នកផ្ដល់ភាពសំខាន់លើអ្វីជាដំបូងទឹកដមសំឡេងគេប្រាប់យ៉ាងច្បាស់ថាចម្លើយគឺជាតួកាត់ក្តីអនាគតរបស់ខ្ញុំក្នុងក្រុមហ៊ុនមួយកន្លែងនោះហើយគេក៏និយាយថាបង្ហាញឲ្យឃើញច្បាស់ថាអ្នកមិនបានផ្ដល់សារៈសំខាន់ដល់អាជីពរបស់អ្នកឬក្រុមហ៊ុនមួយនេះជាទីមួយទេពេលនោះហើយដែលអ្វីគ្រប់យ៉ាងភ្លឺស្រឡះសម្រាប់ខ្ញុំខ្ញុំមើលឃើញអនាគតរបស់ខ្លួនឯងត្រូវអង្គុយជាប់នឹងកៅអីក្នុងអង្គភាពមួយនោះខកខានកម្មវិធីជប់លៀងថ្ងៃកំណើតថ្ងៃគម្រប់ខួបផ្សេងៗព
្រមទាំងពេលវេលាដ៏សែនពិសេសបំផុតចំពោះមនុស្សដែលខ្ញុំស្រឡាញ់ខ្ញុំក៏បានដឹងចម្លើយដោយមិនបាច់គិតអ្វីសោះហើយពាក្យសម្ដីខាងលើក៏របូតចេញពីមាត់អ្នកនិយាយត្រូវរឿងដែលខ្ញុំផ្ដល់សារៈសំខាន់បំផុតមិនមែនទូនាទីការងារទេតែជាគ្រួសារពេលនោះហើយដែលខ្ញុំដឹងថាខ្ញុំត្រូវតែឈប់ធ្វើការដើម្បីអ្នកដទៃទៀតនោះគឺជាថ្ងៃដែលខ្ញុំលាដៃទទួលខ្លួនឯងជាជនលើកើហើយខ្ញុំមិនដែលងាកក្រោយទៅមើលទៀតទេព្រោះថ្ងៃនោះជាថ្ងៃដែលខ្ញុំដឹងថានេះមិនទាក់ទងនឹងរឿងលុយតែម្យ៉ាងទេតែថែមទាំងទាក់ទងនឹងពេលវេលាផងដែរវាទាក់ទងនឹងការប្រើជីវិតក្នុងបែបដែលខ្ញុំចង់បាននិងមនុស្សដែលខ្ញុំចង់ប្រើជីវិតរស់នៅជាមួយផងដែរនៅពេលនោះឯងដែលខ្ញុំដឹងថាលុយនឹងក្លាយជារឿងដែលគ្មានតម្លៃប្រសិនបើវាមិនបាននាំទៅប្រើដើម្បីឲ្យមានពេលវេលាកើនឡើងកាន់តែច្រើនទៅនោះចុះអ្នកវិញតើអ្នកខកខានក្នុងសកម្មភាពដ៏សំខាន់សំខាន់ក្នុងគ្រួសារប៉ុន្មានដងហើយព្រោះតែក្រុងការនិងបង្គោលជ័យដែលអ្នកដតីគូសឲ្យអ្នកតើអ្នកខកខានអានរឿងនិទានមុនចូលដេកឲ្យកូនស្ដាប់ប៉ុន្មានរឿងហើយនិងតើការដើរលេងនឹងអោបថើបប៉ុន្មានដងដែលអ្នកលុបចោលពេលអ្នកវក់វីនឹងការរកលុយដោយមិនរកពេលសម្រាប់ខ្លួនឯងសោះមិនចាំបាច់បារម្ភឡើយសៀវភៅមួយក្បាលនេះនឹងបង្ហាញឲ្យឃើញថាអ្នកនឹងរកពេលបន្ថែមដើម្បីខ្លួនឯងនិងមនុស្សដែលអ្នកស្រឡាញ់បានយ៉ាងដូចម្តេចហើយថែមទាំងអាចរកលុយបានច្រើនជាងដែលអ្នកគិតថាអាចទៅរួចដោយមេគានៃជនលើកើទស្សនៈអ្នកលើកើដែលបានធ្វើសេដ្ឋីអ្នកគូផ្ដល់សារៈសំខាន់ដល់គ្រួសារមិត្តភ័ក្តិនិងសម្ព័ន្ធភាពដំបូងគេបង្អស់មិនមែនទូនាទីការងារទេព្រោះនៅទីបំផុតតើមានអ្វីសំខាន់ជាងនេះទៅទៀតទៅពិធីជប់លៀងសិស្សមធ្យមសិក្សាចំនួនទី20រឿងលើកើចុងក្រោយរបស់ខ្ញុំទើបកើតឡើងថ្មីថ្មីនេះនៅក្នុងពិធីជប់លៀងសិស្សមធ្យមសិក្សាចំនួនទី20ពួកគេសុទ្ធតែជាសិស្សរៀនពូកែមានប្រវត្តិសិក្សាល្អល្អព្រមទាំងទទួលបានមេដាយនិង20ឆ្នាំក្រោយបានក្លាយទៅជាធនាគាររឹកដ៏ទុនខ្សោយអ្នកគ្រប់គ្រងដែលអស់សង្ឃឹមនិងអ្នករកស៊ីដែលបរាជ័យមិត្តភក្តិជិតដិតរបស់ខ្ញុំ3នាក់ក៏នៅទីនោះដែរពួកគេជាអតីតក្មេងលើកើក្នុងសាលារៀនដូចខ្ញុំដែរមានម្នាក់បានក្លាយជាមេធាវីដ៏ល្បីម្នាក់ទៀតមានចំនួនផ្ទាល់ខ្លួននិងបើកសាខាក្នុងរដ្ឋជាច្រើនចំណែកអ្នកទី3ជាម្ចាស់អាជីវកម្មដែលមានទ្រព្យស្ដុកស្ដម្ភនិងមានក្តីសុខបំផុតប៉ុន្តែសូមស្ដាប់សិនរឿងសប្បាយសប្បាយនឹងមានទៀតខ្ញុំដើរជួបអតីតគ្រូរបស់ខ្ញុំដោយចៃដន្យម្នាក់ក្នុងចំណោមគ្រូដែលគិតថាខ្ញុំជាក្មេងលើកើគាត់សួរខ្ញុំថាមកហើយសេមិនតាំងពីរៀនចប់ទៅធ្វើអ្វីបានខ្លះហើយខ្ញុំឆ្លើយថាអូខ្ញុំនិពន្ធសៀវភៅដែលលក់ដាច់បំផុតបាន10ក្បាលខ្ញុំធ្វើដំណើរទូទាំងប្រទេសដើម្បីទៅនិយាយឲ្យមហាជនស្ដាប់ម្ដងប្រហែល 50,000 នាក់ខ្ញុំរកលុយបានជាច្រើនក្នុងវិស័យអចលនទ្រព្យហើយខ្ញុំក៏បានចូលនិវត្តន៍ខ្លួនឯង2លើកមកហើយគឺលើកដំបូងនៅអាយុ28ឆ្នាំគាត់ញញឹមដាក់ខ្ញុំហើយពេលដើរចេញទៅខ្ញុំបានលើកគាត់និយាយតិចថាវាគ្មានផ្លូវទេអាមួយនេះនៅតែជាក្មេងលើកើនឹងថែមទាំងពូកែភោដូចមុនអញ្ចឹងអ្នកលើកើធ្វើសេដ្ឋីគឺមិនដូចអ្នកណាម្នាក់ឡើយខ្ញុំទើបរកឃើញពេលថ្មីថ្មីនេះថាភាពជាសេដ្ឋីលើកើតាក់ទងនឹងជោគជ័យរបស់ខ្ញុំខ្លាំងប៉ុណ្ណាឃើញទេខ្ញុំជាក្មេងដែលខុសពីគេខ្ញុំធ្វើអ្វីៗខុសទាំងអស់ហើយនោះក៏បង្កើតភាពខុសគ្នាផងដែរវិធីដែលខ្ញុំធ្វើផ្សេងផ្សេងបែបបាត់ដៃជាខ្នងដៃคล้ายជាវិធីត្រឹមត្រូវនោះវានាំខ្ញុំទៅរកភាពមានបាននឹងជោគជ័យនឹងថែមទាំងជារឿងដ៏សំខាន់ជាងមាសប្រាក់ទៀតនោះគឺពេលវេលាដល់ខ្ញុំហើយពេលវេលានេះឯងជាចៅក្រមកាត់ក្តីភាពមានបានដ៏ពិតប្រាកដហេតុអ្វីទើបខ្ញុំនិយាយដូច្នេះក៏ព្រោះអ្នករកលុយកើនឡើងបានជានិច្ចតែមិនអាចបង្កើនពេលវេលាឲ្យច្រើនបានឡើយ
ខ្ញុំបានស្ដាប់រឿងរ៉ាវជាច្រើនពីមនុស្សរាប់ពាន់នាក់ដែលខ្ញុំធ្លាប់ជួយតាមរយៈសិក្ខាសាលារហូតក្លាយជាជនលើកើហើយគ្រប់គ្នាក៏បានទទួលរង្វាន់ជាពេលវេលាដ៏មានតម្លៃដែលភាពមាននាំមកឲ្យខ្ញុំសូមនិយាយរឿងដ៏គួរឲ្យចងចាំឲ្យអ្នកស្ដាប់ពីរឿងរឿងដែលរង់និយាយឲ្យខ្ញុំស្ដាប់ប្រហាក់ប្រហែលនេះរ៉ូបឺតកាលពី2ឆ្នាំកន្លងមកនេះខ្ញុំជាអ្នកក្រឡុកស្រាដែលមានចំណូល 12,000 ដុល្លារក្នុងមួយឆ្នាំខ្ញុំធ្វើការគ្រប់ពេលវេលាគ្មានពេលដើម្បីគ្រួសារសុខភាពក៏ទ្រុឌទ្រោមខ្ញុំជំពាក់បំណុលគេវ៉ាន់កនឹងតានតឹងជានិច្ចខ្ញុំដឹងថាត្រូវតែធ្វើអ្វីម្យ៉ាងមុននឹងបាត់បង់គ្រួសារដ៏ជាទីស្រឡាញ់ទៅដូច្នេះទើបថ្ងៃមួយខ្ញុំធ្វើដូចជាអ្នកបង្រៀនដោយការចូលរួមធ្វើធុរកិច្ចនឹងក្រុមហ៊ុនទីផ្សារប្រភេទបណ្ដាញខ្ញុំត្រូវតែធ្វើខ្ញុំគ្មានជំនឿអ្វីផ្សេងឡើយប្រកាសហើយខ្ញុំមិនមែនជាមនុស្សឆ្លាតអីទេខ្ញុំគ្មានការសិក្សារៀនមិនទាំងចប់វិទ្យាល័យផងដូច្នេះពេលដែលសិស្សភើក្បួនទាំងអស់ផ្ញើមកដល់ខ្ញុំខ្ញុំក៏ធ្វើតាមការណែនាំគ្រប់យ៉ាងរយៈពេលតែមិនប៉ុន្មានម៉ោងអំឡុងពេលបដូរពីមួយទៅមួយខ្ញុំមិនគិតអ្វីឡើយខ្ញុំផ្ដោតលើតែការណែនាំនិងគិតដល់គ្រួសារនៅដំណាច់ឆ្នាំដំបូងខ្ញុំអាចរកចំណូលបាន 150,000 ដុល្លារបច្ចុប្បន្ននេះឈានចូលដល់ឆ្នាំទី4ហើយខ្ញុំរកលុយបានក្នុងមួយខែ 150,000 ដុល្លារតែរឿងល្អនោះគឺខ្ញុំអាចចំណាយពេលនៅជាមួយភរិយាដ៏ស្រស់ស្អាតនិងកូនកូននេះគឺរឿងដែលភាពមានបានប្រគល់ឲ្យខ្ញុំកាដូនៃពេលវេលាគេថែមទាំងនិយាយទៀតថាមនុស្សជាច្រើនដែលឆ្លាតជាងខ្ញុំបានលះបង់ការតាំងចិត្តក្រោយពីចាប់ផ្ដើមបានតែ2ខែតែខ្ញុំមិនដូច្នោះឡើយហើយវាក៏បានប្រព្រឹត្តទៅយ៉ាងរលូនខ្ញុំក៏បានស្ដាប់រឿងរ៉ាវពីស្ត្រីម្នាក់ឈ្មោះជូលីយើងដាច់យ៉ៃនាងប្រាប់កាតក្រេឌីតរបស់យើងក៏តល់ទៅអស់ផ្ទះទើបតែបង់ផ្ដាច់មិនយូរប៉ុន្មានយើងទាំងពីរនាក់ត្រូវធ្វើការម្នាក់ពីរកន្លែងតែនៅតែខ្វះមុខខ្វះក្រោយហើយកូនស្រីរបស់យើងប្រឡងជាប់សាលាតន្ត្រីនិងបានទទួលអាហារូបករណ៍មួយផ្នែកតែយើងបែរជាគ្មានលុយបង្គ្រប់សម្រាប់បង់ថ្លៃសិក្សាដែលនៅខ្វះហើយមិនអាចជួយឲ្យក្តីស្រមៃចង់ធ្វើអ្នកចម្រៀងរបស់នាងខ្លាយជាការពិតខ្ញុំដឹងថាអ្នកក៏ជាឪពុកគេដែរអ្នកប្រហែលជាដឹងថាយើងមានអារម្មណ៍បែបណាយើងជាឪពុកម្ដាយតែបែរជាមិនអាចប្រគល់នៅអ្វីដែលកូនសមគួរនឹងទទួលបានតែក្រោយពីបានស្ដាប់ការណែនាំរបស់អ្នកយើងក៏នាំយកទៅអនុវត្តនិងមិនងាកក្រោយមើលទៀតឡើយកូនស្រីរបស់យើងក៏បានចូលរៀនសាលាតន្ត្រីតាមបំណងនិងកូនពីរអ្នកទៀតក៏បានចូលរៀនក្នុងសាលាល្អចំណែកឯយើងទាំងពីរអ្នកក៏មិនដែលមានបញ្ហារឿងលុយកាក់ទៀតដែរនិងថែមទាំងមានពេលនៅជាមួយក្រុមគ្រួសារកាន់តែច្រើនភាពលើកើរបស់ខ្ញុំធ្វើឲ្យខ្ញុំទៅជាអ្នកមានរឿងរ៉ាវទាំងនេះធ្វើឲ្យកើតសំណួរមួយនោះគឺតើមានគេណាដែលអ្នកចង់ជ្រើសរើសដែរតើអ្នកចង់ធ្វើជាបុគ្គលិកដែលចោះចាញ់ជីវិតនិងធ្វើការពីព្រឹកដល់ល្ងាចឬចង់ធ្វើជាសិទ្ធិលើកើស្ដុកស្ដាំនិងមានពេលវេលាហូរហៀរសប្បាយរីករាយដោយប្រើប្រាស់និងចែកលុយនោះដល់អ្នកដទៃមានបទសន្និដ្ឋានរឿងដែលខ្ញុំជ្រើសរើសតាំងពីដើមម្ដងទៀតពេលអ្នករៀបតុកដតីទៀតគិតតែពីរអូពីការងារខ្ញុំដាក់ងារឲ្យខ្លួនឯងជាវិស្វករថែទាំតុកបញ្ចេញស្នាមញញឹមនិងទទួលលុយធីបពេលអ្នកដតីធ្វើតាមការរំពឹងរបស់សង្គមខ្ញុំបើកមុខជំនួយលមមរបស់ខ្លួនឯងដែលធ្វើខ្ញុំមានសេរីភាពផ្នែកលុយកាក់និងថែមទាំងមានពេលវេលាបណ្ដុះមិត្តភាពដ៏យូរអង្វែងរហូតមកពេញមួយជីវិតរបស់ខ្ញុំទៀតផងព្រោះតែសិភើមេរៀនធ្វើខ្ញុំធុញទៅខ្ញុំខ្លាចជាអ្នកអានស្ងាត់ស្ងាត់និងធ្វើខ្លួនឯងអានសិភើដែលជួយឲ្យកើតមានការស្រមើស្រមៃសេចក្តីប្រាថ្នានិងកម្លាំងជំរុញក្នុងខ្លួនខ្ញុំមានអាការៈវិកលទោះនិងមិនអាចរកផ្ទះខ្លួនឯងលើផែនទីឃើញទេទើបខ្ញុំសាកល្បងវិធីផ្សេងផ្សេងដើម្បីទៅឲ្យដល់គោលដៅឲ្យបានខ្ញុំដឹងច្បាស់អំពីអំណាចលុយតាំងពីក្មេងហើយខ្ញុំបានរៀនសូត្រមកថា
លុយនឹងមានតម្លៃនឹងគួរជាទីពេញចិត្តពិតប្រាកដតាល់តែវាត្រូវគេនាំយកទៅប្រើដើម្បីទិញទំនិញដែលមានតម្លៃបំផុតបានទំនិញនោះគឺពេលវេលាការធំឡើងមកព្រមជាមួយការតេះដៀលថាអាលើកើคล้ายជាបច្ច័យមួយដ៏សំខាន់បំផុតនៃជោគជ័យរបស់ខ្ញុំពីភាពមិនចេះបត់បែនទៅរកការបញ្ច្រាស់ទិសរឿងរបស់ខ្ញុំប្រហែលជាល្មមប៉ុណ្្នឹងហើយឥឡូវចូលមកនិយាយពីរឿងរបស់អ្នកម្ដងវិញប្រសិនបើអ្នកកំពុងតែអានសៀវភៅមួយក្បាលនេះខ្ញុំសូមទាយថាអ្នកប្រហែលមិនមែនជាជនលើកើឡើយអ្នកប្រហែលជាមនុស្សម្នាក់ក្នុងចំណោមមនុស្សជាច្រើនដែលខ្ញុំហៅថាត្រង់ភ្លឹងដាច់យ៉ៃតែខ្ញុំសូមហៅកាត់ថាតភួរដយោពេលមកដល់រឿងនៃភាពមានបានលោកទាំងមូលនឹងបញ្ច្រាស់ទិសទាំងអស់កូនសោសំខាន់មិនមែនរឿងដែលអ្នកដឹងទេតែជារឿងដែលអ្នកមិនដឹងឯនោះទេជំនាញក្នុងពេលដំបូងដំបូងនៃជីវិតនឹងជួយអ្នកឲ្យរកឃើញថាឪពុកម្ដាយគ្រូបាអាចារ្យនិងពួកចៅហ្វាយនាយត្រូវការអ្វីនិងធ្វើតាមតម្រូវការនោះជាអ្វីដែលធ្វើឲ្យជំនាញផ្សេងផ្សេងក្នុងខ្លួនអ្នករិចរិលដូចជាជំនាញក្នុងការបង្កើតធុរកិច្ចផ្ទាល់ខ្លួននិងជំនាញក្នុងការកំណត់គោលដៅឲ្យខ្លួនឯងបុគ្គលដែលសង្គមវិនិច្ឆ័យក្នុងពេលដំបូងថាពូកែជាមនុស្សដែលពូកែផ្នែកធ្វើតាមបញ្ជាតែអន់ផ្នែកចេញបញ្ជាឲ្យខ្លួនឯងធ្វើតាមនិងអន់បំផុតផ្នែករៀបចំជីវិតខ្លួនឯងកំឡុងពេលនោះឯងប្រែក្លាយជាថាពូដែលមិនសូវចោះសម្រងនឹងរបបព្រោះចង់ធ្វើជាអ្នកកាន់បង្ហៀដោយខ្លួនឯងបែរជាមានជំនាញដ៏ពេញលេញក្នុងការសាងឋានៈឲ្យខ្លួនឯងរឿងនេះអធិប្បាយបានយ៉ាងច្បាស់ថាហេតុអ្វីក្មេងប្រុសដែលស្ទើរតែរៀនទៅមុខមិនរួចឬក្មេងស្រីល្ងីល្ងើបែរជាអាចបង្កើតធុរកិច្ចដែលជោគជ័យដ៏ធំធេងនិងមានលុយច្រើនមហាសាលចោះអ្នកវិញតើអ្នកគិតដោយក្រមតពោដោយយោឬបែបសទ្ធីលើកើចូលមកក្រឡាប់ពិភពរបស់អ្នកឲ្យបងវ៉ែទៅហើយស្វែងរកចម្លើយវិញល្អជាងតើអ្នកចាំលំហាត់ធ្វើតេស្តសទ្ធីលើកើនៅខាងដើមនៃជំពូកនេះបានទេម្ដងនេះអ្នកនឹងបានសាកល្បងធ្វើវាជាក់ស្ដែងហើយសំណួរធ្វើតេស្តអ្នកលើកើដែលបានធ្វើសទ្ធីចូលអានសំណួរនីមួយៗដោយប្រុងប្រយ័ត្ននិងសរសេរចម្លើយដាក់ក្នុងក្រដាសមុនឆ្លងទៅឆ្លើយសំណួរបន្ទាប់1តើអ្នកនឹងដាក់សត្វអូតកោវែងចូលទៅក្នុងទូទឹកកកបានដូចម្ដេចចម្លើយគឺអ្នកគ្រាន់តែបើកទ្វារទូទឹកករួចដាក់សត្វកោវែងចូលទៅហើយក៏បិទវិញជាការស្រេចងាយងាយតែប៉ុណ្្នឹងឯងបើអ្នកដូចជាក្រុមតភួរដយោភ្នាក់ច្រើនតែងតែមានទំនោរនឹងធ្វើរឿងងាយៗឲ្យទៅជារឿងពិបាកអ្នកនឹងព្យាយាមរកវិធីដែលខុសប្លែកគ្នារាប់សិបវិធីដើម្បីធ្វើការងាយងាយនេះដូចជាកាត់អូតកោវែងជាបំណែកបំណែកឬបត់វាឲ្យមានរាងតូចហើយក្នុងពេលនោះអ្នកនឹងគិតថាអ្នកធ្វើគ្រប់យ៉ាងបានត្រឹមត្រូវអ្នកធ្វើគ្រប់យ៉ាងបានត្រឹមត្រូវនិងប្រកបដោយភាពវៃឆ្លាតប៉ុន្តែតាមពិតអ្នកកំពុងតែធ្វើបែបក្រមតពួរដយោដែលអ្នកក៏ប្រហែលជាដឹងដែរថាជាវិធីខុសអ្នកមើលទូទឹកកកហើយក៏មើលអូតក៏វែងរួចអ្នកក៏ត្រូវបានបោកដោយវិធីគិតបែបមិនចេះបត់បែនដែលប្រាប់អ្នកថាអូតក៏វែងធំជាងទូទឹកកកតើបអ្នកសរសេររូបមន្តដ៏ស្មុគស្មាញផ្សេងៗតកតូននឹងការរកទំហំពិតប្រកបរបស់ទូទឹកកអ្នកក៏រិះរកវិធីកាត់អូតកវែងជាបំណែកបំណែកនិងដល់ថ្នាក់ដើរពិនិត្យមើលទូទឹកកតាមផ្ទះនិងទូទឹកកដែលគេដាក់តាំងលក់ទៅទៀតក៏មានប៉ុន្តែទោះបីជាអ្នកសិក្សារៀនសូត្រមកគ្រប់យ៉ាងក៏ដោយក៏អ្នកនៅតែធ្វើខុសដដែលសទ្ធីលើកើមិនគ្រប់ដណ្ដប់ដោយវិធីគិតបែបមិនចេះបត់បែនទេគេនឹងធ្វើអ្វីគ្រប់យ៉ាងឲ្យជារឿងងាយជានិច្ចសទ្ធីលើកើមិនគិតច្រើនឡើយគេជ្រើសរើសយកផ្លូវកាត់ទៅរកចម្លើយតែម្ដងនោះគឺបើកទូទឹកកកបន្ទាប់មកញាត់សត្វកវែងចូលទៅពោលគឺគេធ្វើត្រឹមត្រូវហើយពីរតើអ្នកដាក់ដំរីចូលក្នុងទូទឹកកកបានដោយម្ដេចចម្លើយអ្នកឆ្លើយថាបើកទូទឹកករួចញាត់ដំរីចូលទៅក្នុងទូរួចបិទវាវិញមែនទេ
នោះជាចម្លើយដ៏ល្អតែវាជាចម្លើយដែលខុសមុននឹងអ្នកញាត់ដំរីចូលទៅអ្នកត្រូវយកអូតកវែងចេញមកក្រៅសិនបន្ទាប់មកទើបញាត់ដំរីចូលខាងក្នុងបានសំណួរនេះស្ទង់អ្នកថាតើអ្នកបានរៀនសូត្រពីកំហុសដែលកើតឡើងពីទង្វើក្រៀមមុននេះទេតើអ្នកនៅតែធ្វើខុសបែបមិនចេះបត់បែនម្ដងហើយម្ដងទៀតឬទេមិនថាស្ថានភាពគ្មានអ្វីប្រែប្រួលក៏ដោយអ្នកអាចប្រកែកថាតើវាប្រែប្រួលទៅហើយតើម្ដងនេះមានអូតកវែងក្នុងទូហើយតើវាយ៉ាងម៉េចឬសាកសួរខ្លួនឯងមើលថាតើមានអ្វីប្រែប្រួលពិតមែនឬគ្មានទេយើងនៅតែមានទូមួយនិងសត្វព្រៃមួយដែលត្រូវដាក់ចូលក្នុងទូទឹកកកដដែលទើបនេះបញ្ជាក់ប្រាប់ថាដំណោះស្រាយដែលយើងប្រើនឹងបញ្ហាមួយដំបូងពិតជាអាចនាំយកមកអនុវត្តប្រើនឹងបញ្ហានេះបានប៉ុន្តែបញ្ហាគឺពួកតពួរដយោនឹងទៅចាប់ផ្ដើមថ្មីគ្រប់ពេលរៀនច្រើនឥតប្រយោជន៍មិនចេះនាំយករឿងដែលខ្លួនចេះមកអនុវត្តប្រើសោះមតិយោបាយដែលអ្នកធ្វើរហូតមកក៏ចាត់ទុកថាអាចប្រើការបានតែសំណួរគឺតើអ្នកនាំទៅរកគោលដៅដែលអ្នកចង់ទៅឬទេតើអ្នកពេញចិត្តឬទេដែលនឹងផ្លាស់ប្ដូរអ្វីម្យ៉ាងដើម្បីទៅឲ្យដល់គោលដៅតើអ្នកត្រៀមខ្លួនស្រេចសម្រាប់សំណួរខាងក្រោមនេះហើយឬនៅ3ស្ដេចតោកំពុងរៀបចំជំនុំហើយសត្វទាំងឡាយសុទ្ធតែមកចូលរួមលើកលែងតែសត្វមួយក្បាលតើសត្វនោះជាសត្វអ្វីចំឡើយដំរីនោះអីអ្នកទៅតែចាប់ដំរីញាត់ចូលក្នុងទូទឹកកកតើវាអាចមកចូលរួមជំនុំម្ដេចនឹងកើតទៅប្រសិនបើអ្នកដូចក្រុមតពួរដល់យោភ័យចរន្តការរៀនសូត្រកន្លងមកប្រែคล้ายមកជាឧបសគ្គចំពោះវិធីគិតរបស់អ្នកអ្នកមិនតបជាប់រឿងដែលអ្នកចេះស្រាប់ហើយបញ្ចូលគ្នាអ្នកមិនជឿជាក់លើការផ្សាយផ្សំរបស់អ្នកតើភាពប៉ិនលែងសប្បាយរីករាយនិងអ្វីដែលគេហៅថាការគិតក្រៅរឿងរបស់អ្នកទៅណាអស់ហើយអូសំណួរចុងក្រោយហើយត្រៀមខ្លួនហើយឬនៅ4អ្នកត្រូវឆ្លងទន្លេតែទន្លេមួយនេះសម្បូរទៅដោយក្រពើសែនកាយសាហាវហើយអ្នកគ្មានទូកចម្លងទេតើអ្នកនឹងធ្វើយ៉ាងណាទៅឆ្លងបានចំឡើយគឺអ្នកត្រូវហែលទឹកឆ្លងទៅព្រោះសត្វទាំងអស់បានទៅចូលរួមជំនុំអស់ហើយតែចាំបានទេកិច្ចជំនុំនោះក្រពើក៏ទៅដែរសិទ្ធិលើកើនឹងឆ្លើយត្រឹមត្រូវពួកគេយល់ថាឧបសគ្គដែលរារាំងគេពីជោគជ័យមិនតិចតួចគ្មានច្រើនដូចអ្វីដែលបានគិតនោះឡើយសិទ្ធិលើកើដឹងថាក្រពើមិននៅទីនោះទៅពួកគេមិនចំណាយកម្លាំងទៅអំពលទុកផ្ទុយទៅវិញពួកតពួរដយោមិនអាចមានព្រោះពួកគេគិតតែពីខ្វល់នឹងអ្វីដែលគ្មានពិតប្រាកដដូចជាក្រពើដែលមិនបាននៅក្នុងទន្លេជាដើមក្រុមតពួរដយោគិតច្រើនពេកខ្វល់ច្រើនពេកនិងវិភាគច្រើនពេករហូតដល់ក្លាយជាមនុស្សស្ពឹកព្រោះពួកគេព្យាយាមគិតស្រមៃដល់កំហុសគ្រប់យ៉ាងដែលអាចនឹងកើតឡើងពួកគេមិនដែលចាប់ផ្ដើមធ្វើតាមគំនិតផ្នែកអាជីវកម្មឬក៏ចោះទុនទិញអ្វីឡើយពួកតពួរដយោនឹងអង្គុយមាត់ទន្លេដែលគ្មានអ្វីសោះសម្លឹងមើលក្រពើដែលមាននៅតែក្នុងក្តីស្រមៃស្របពេលក្រុមមនុស្សលើកើបាននាំគ្នាហែលឆ្លងទៅត្រើយមកខាងទៀតយ៉ាងមានក្តីសុខសូមស្វាគមន៍មកកាន់ពិភពនៃភាពមានបានបែបបញ្ច្រាស់ទិសឈប់សិននៅមិនទាន់ជាប់ត្រឹមនឹងទេប្រសិនបើពេលនេះអ្នកជាក្រុមតពួរដយោត្រង់ភ្លឹងដាច់ໃຫយនោះអ្នកប្រហែលជាកំពុងគិតថារឿងសត្វកវែងស្អីនោះពិតជាល្ងង់ខ្លៅខ្លាំងណាស់និងពុំមែនជាគ្រឿងវាស់សក្តានុពលនៃភាពមានបានពិតប្រាកដឡើយអ្នកប្រហែលជានៅប្រកាន់ស្អិតរមួតនិងច្បាប់ផ្សេងផ្សេងដែលគ្របដណ្ដប់ជីវិតអ្នកនិងទូនាទីការងាររបស់អ្នកតាំងពីចាប់ផ្ដើមនៃធ្វើការអញ្ចេះចោះខ្ញុំនឹងផ្ងារពិភពរបស់អ្នកឲ្យបដូរបាតដៃខ្នងដៃកាន់តែខ្លាំងតើត្រៀមខ្លួនហើយឬនៅត្រង់ភ្លឹងដាច់ໃຫយនៅក្នុងខ្លួនកាលនៅក្មេងយើងសុទ្ធតែជាមនុស្សលើកើដោយគ្នាទាំងអស់យើងកើតមកព្រមនឹងការសង្ស័យចង់ចេះចង់ដឹងតាមធម្មជាតិយើងស្រឡាញ់ការស្រាវជ្រាវ
យើងរើសយកផ្លូវកាត់ទៅរករឿងអ្វីក៏ដោយដែលយើងចង់ទៅយើងមិនដែលស្គាល់ពាក្យថាខ្លាចឬប្រជាទេយើងអាចទទួលបានការពេញចិត្តពីការធ្វើអ្វីមួយជោគជ័យមិនថារឿងតូចតាចប៉ុណ្ណាក៏ដោយយើងរងចាំនំបន្តិចបន្តួចឬការអោបដែលមកព្រមនឹងជោគជ័យតាំងពីដើរទេតះជំហានដំបូងរហូតដល់ពាក្យដំបូងដែលយើងនិយាយបានឆ្នាំដំបូងដំបូងនោះគឺជាពេលវេលានៃជន់លើកើបន្ទាប់មកអ្វីម្យ៉ាងក៏កើតឡើងបើនិយាយឲ្យត្រង់គឺកើតមានច្បាប់ទម្លាប់អ្វីម្យ៉ាងឡើងមកសុកសុករង្វាន់ដែលយើងទទួលក៏ពុំមែនជាផលមកពីជោគជ័យផ្ទាល់ខ្លួនរបស់យើងទៀតតែមកពីការសុកចិត្តអនុវត្តតាមច្បាប់ដ៏ស្មុគស្មាញក្នុងសង្គមព្រឹត្តិកម្មនិងការសិក្សាទៅវិញទេការដើរបែកជួរចេញទៅពីនិតទិសដៅខ្យល់ពេលដែលអ្នកដតីកំពុងដើរក្នុងជួរយ៉ាងមានរបៀបក្នុងអំឡុងពេលទស្សនកិច្ចសិក្សានៅក្រៅសាលាខ្លាចជារឿងគួរឲ្យបន្ទោសការទៅលេងនឹងមិត្តភ័ក្តិដែលមិនស្គាល់ក្នុងតំបន់ឆ្ងាយពីផ្ទះនឹងធ្វើយើងត្រូវខណ្ឌចាយទឹកដីក្នុងពេលក្រោយមិនយូរប៉ុន្មានហើយយើងក៏បានទទួលមេរៀននៃការប្រើជីវិតទៅលើពិភពលោកមួយនេះនោះគឺកុំប្រថុយកុំធ្វើអ្វីដែលខុសប្លែកនៅក្បែរផ្ទះប្រុងប្រយ័ត្ននឹងគ្រោះថ្នាក់ឲ្យបានល្អនិងស្ដាប់មនុស្សដែលមានអាយុចាស់ជាងធ្លាប់ឆ្លងកាត់បទពិសោធន៍មុនយើងធ្លាប់ឮពាក្យថាចូលកុំមករញ៉េរញ៉ៃឈប់សួរនេះសួរនោះទៀតទៅយើងភាគច្រើនសន្យានឹងខ្លួនឯងថាយើងនឹងធ្វើតាមខ្លួនឯងនៅពេលដែលយើងធំឡើងចេញពីផ្ទះរៀនចប់បានការងារធ្វើអីក៏ដល់ថ្នាក់នឹងតែការពិតទៅរយៈពេលជាច្រើនឆ្នាំក្នុងមហាវិទ្យាល័យនិងជីវិតការងារនោះអាសំណាញ់ច្បាប់មួយពួកនៃពាក្យជាប់នឹងខ្លួនយើងរហូតយើងប្រកាន់យកផ្លូវត្រង់ភ្លឹងយើងធ្វើនៅរឿងដែលគេរំពឹងយើងសុកចិត្តគោរពតាមហើយរឿងដែលយើងបានទទួលតបស្នងមានអ្វីខ្លះសពថ្ងៃនេះយើងខ្លាចជាមនុស្សពពួកមិនចេះបត់បែនអស់ហើយយើងជាមនុស្សម្នាក់ក្នុងក្រុមតបពួកដោះយោត្រង់ភ្លឹងដាច់យ៉ៃរឿងល្អគឺបើមើលឲ្យជ្រៅទៅខាងក្នុងក្រុមតបពួកដោះយោត្រង់ភ្លឹងដាច់យ៉ៃគ្រប់គ្នាសុទ្ធតែមានភាពលើកើបង្កប់នៅខាងក្នុងសតិលើកើកំពុងរងចាំឱកាសចេញមកខាងក្រៅហេតុដូច្នេះមិនចាំបាច់ខ្វល់អ្វីទេខ្ញុំនឹងឲ្យកូនសោចាក់ទ្វារត្រង់ដើម្បីដោះមនុស្សលើកើក្នុងខ្លួនរបស់អ្នកឲ្យចេញមកដើម្បីស្វែងរកសេរីភាពនៃភាពមានបាននិងឧត្តមភាពនៃជីវិតដ៏ជោគជ័យទស្សនៈអ្នកលើកើដែលបានធ្វើសតិជាញឹកញាប់ក្មេងដែលរៀនពូកែបំផុតក្នុងសាលាคล้ายទៅជាមនុស្សជួបបញ្ហាច្រើនបំផុតព្រោះក្មេងម្នាក់នោះត្រូវរៀនរកវិធីកំចាត់អ្វីដែលបានរៀនមកនោះចោលអស់អស្ចារ្យខ្ញុំមិនដឹងពីមុនមកសោះតើអ្នកត្រៀមខ្លួនរួចហើយឬនៅដើម្បីលុបលាងអ្វីអ្វីគ្រប់យ៉ាងនៅក្នុងខួរក្បាលនិងផ្លាស់ប្ដូរពិភពចាស់ឲ្យមានភាពបត់បែនអាចថានៅទេតែមកដល់ត្រង់នេះអ្នកប្រហែលជាចាប់ផ្ដើមសង្ស័យខ្លះហើយហើយការដែលសំខាន់អ្នកក៏ធ្លាប់បានអានសៀវភៅប្រភេទអភិវឌ្ឍខ្លួនឯងស្ដីពីការសាងឋានៈមកជាច្រើនក្បាលហើយដែរតែនៅតែមិនមានទៀតមែនទេអាចនិយាយបានថាមិនខិតចូលទៅចិត្តពាក្យថាមានទៅទៀតចូលត្រៀមខ្លួននិងប្រយ័ត្នក្បាលឲ្យបានល្អព្រោះខ្ញុំកំពុងតែបញ្ច្រាស់វិធីគិតតាកតងនឹងភាពមានក្នុងខួររបស់អ្នកឲ្យផ្កាប់ផ្ងាយលើនេះអ្នកនឹងនិយាយចេញមកថាអូអស្ចារ្យខ្ញុំមិនធ្លាប់ដឹងពីមុនមកសោះនឹងរាល់ពាក្យថាអូអស្ចារ្យអ្នកនឹងកាន់តែខិតចូលចិត្តភាពមានបានគ្រប់ពេលវេលាទស្សនៈអ្នកលើកើដែលបានធ្វើសតិការអភិវឌ្ឍខ្លួនឯងមិនបានផលឡើយមេរៀនផ្កាប់ផ្ងាយចម្ពោះដំបងរបស់អ្នកគឺការអភិវឌ្ឍខ្លួនឯងមិនបានផលតើយល់ឬទេខ្ញុំសូមរំលឹកម្ដងទៀតការអភិវឌ្ឍខ្លួនឯងមិនបានផលឡើយសូមសង្កេតថាខ្ញុំផ្ដោតលើពាក្យខ្លួនឯងមិនមែនការអភិវឌ្ឍទេសាកសញ្ជឹងគិតប្រហែល1នាទីក៏បានបើការអភិវឌ្ឍខ្លួនឯងបានផលមែនប្រហែលពេលនេះអ្នកក៏មានបាត់ហើយតើខ្ញុំថាត្រូវទេតែអ្នកនៅតែមិនមានដដែលព្រោះដូច្នេះរឿងដែលអ្នកធ្វើគឺអ្វី
អ្នកដើរទៅទិញសៀវភៅមួយក្បាលនេះមកដោយអ្នកគិតថាជាសៀវភៅប្រភេទអភិវឌ្ឍខ្លួនឯងដែលស្ដីពីមេគេឈ្មោះទៅរកភាពមានបានយ៉ាងងាយស្រួលមួយក្បាលទៀតនេះជារឿងដែលពួកតពោដល់យោត្រង់ភ្លឹងដាច់យ៉ាយនាំគ្នាធ្វើពួកគេនាំគ្នាទិញសៀវភៅប្រភេទអភិវឌ្ឍខ្លួនឯងមកអានជារឿយៗទាំងដែលផុសតាំងក្នុងបញ្ជីធនាគារបានពិសោធន៍ឲ្យឃើញហើយថារឿងផ្សេងៗជាច្រើនដែលពួកគេបានរៀនសូត្រកន្លងមកមិនជួយបន្ថយបំណុលឬសាងភាពមានបានអ្វីនោះទេរឿងតែមួយគត់ដែលកើតឡើងគឺពួកតពោដល់យោត្រង់ភ្លឹងដាច់យ៉ាយរងទុកវេទនានឹងអាការៈចង់ផឹកកាហ្វេអ៊ីនព្រោះពួកគេសន្សំសំចៃថ្លៃកាហ្វេដែលក្រុមហ៊ុនឲ្យមកទុកក្នុងបញ្ជីធនាគារដោយសង្ឃឹមថាលុយមិនប៉ុន្មានសេននោះនឹងក្លាយទៅជាលុយចំនួនដ៏ច្រើនឬពួកគេក៏ប្រហែលជាខ្ជិះខ្ជាយក្រដាសអស់ទាំងដុំដើម្បីសរសេរពង្រៀងកាលវិភាគដែលត្រូវធ្វើដើម្បីភាពមានឬពួកគេកំពុងអង្គុយសម្លឹងមើលភាពទទេព្យាយាមស្រូបទាញភាពមានតាមរយៈអំណាចស្រូបទាញនៃចក្រវាលប៉ុន្តែសំណាងជារបស់អ្នកហើយសៀវភៅក្នុងដៃអ្នកនេះនឹងបង្ហាញឲ្យឃើញថាហេតុអ្វីទើបរឿងផ្សេងផ្សេងដែលអ្នកខំធ្វើមកមួយជីវិតមិនបានផលជាដំបូងអ្នកត្រូវលុបលាងគំនិតដែលថាការអភិវឌ្ឍខ្លួនឯងអាចផ្លាស់ប្ដូរអ្នកពីពួកតពោដល់យោត្រង់ភ្លឹងដាច់យ៉ៃឲ្យក្លាយជាជនលើកើជាមុនសិនការធ្វើដូច្នេះគ្មានអ្វីខុសទេគ្មានអ្វីគួរឲ្យខ្មាស់អៀនទេជាការឆ្លៀសវៃច្រើនជាងដែលចេះទទួលស្គាល់ថាអ្នកមិនយល់អ្នកមិនដឹងថានឹងឈានពីចំណុចដែលនៅទៅកាន់ចំណុចដែលចង់ទៅយ៉ាងដូចម្តេចខ្ញុំក៏ចូលចិត្តសៀវភៅប្រភេទអភិវឌ្ឍខ្លួនដូចអ្នកដែរខ្ញុំអានវារហូតមកហើយអ្នកនិពន្ធសៀវភៅប្រភេទនេះជាច្រើនអ្នកជាមិត្តភក្តិរបស់ខ្ញុំតែបើវាបានផលពិតមែននោះប្រហែលជាគេម្នាក់ម្នាក់មានអស់ហើយព្រោះដូច្នេះសាកឈប់សិននឹងគិតប្រហែល1នាទីបើអ្នកធ្វើរឿងនេះដោយខ្លួនឯងបានពិតមែនអ្នកប្រហែលជាធ្វើសម្រេចបាត់ទៅហើយបើការអធិដ្ឋានច្បាប់នៃកម្លាំងស្រូបទាញនិងកាក់នាំសំណាងគឺជារឿងតែមួយគត់ដែលអ្នកត្រូវការអ្នកប្រហែលជាមិនមកអង្គុយអានសៀវភៅមួយក្បាលនេះនាពេលនេះទេអំពូលភ្លើងដ៏ធំដំបងមួយដែលនឹងជួយបំភ្លឺផ្លូវឲ្យអ្នកគឺការយល់ថាការអភិវឌ្ឍខ្លួនឯងមិនបានផលព្រោះយើងម្នាក់ម្នាក់សុទ្ធតែត្រូវការជំនួយចូលផ្ដោតទៅលើការអភិវឌ្ឍខ្លួនឯងហេតុដូច្នេះជួយឈប់វាយដំខ្លួនឯងទៀតទៅទទួលស្គាល់រឿងនេះទៅហើយឈានជើងដើរបន្តទៀតទស្សនៈអ្នកលើកើដែលបានធ្វើសេដ្ឋីភាពមានបានមិនមែនជាកីឡាដែលលេងតែម្នាក់ឯងនោះឡើយភាពមានបានគឺជាកីឡាដែលត្រូវការលេងជាក្រុមអ្នកត្រូវការធម៌ពលពីបណ្ដាមិត្តសេដ្ឋីលើកើហើយខ្ញុំគឺជាមិត្តដំបូងគេរបស់អ្នកសៀវភៅមួយក្បាលនេះជួយឲ្យអ្នកអាចលាតត្រដាងកីឡាករដទៃទៀតដែលនឹងមកចូលរួមក្រុមក្នុងក្តីស្រមៃទៅរកភាពមានបានរបស់អ្នកនិងបង្ហាញឲ្យអ្នកឃើញថានឹងកាត់ផ្តាច់ពីពួកទាញបង្អាក់អ្នកបានយ៉ាងដូចម្តេចអ្នកនឹងបានសិក្សាវិធីស្វែងរកបុគ្គលដែលនឹងមកបំពេញតួនាទីជាភិលៀងឲ្យអ្នកបានយ៉ាងឆាប់រហ័សនិងងាយស្រួលពួកគេគឺជាមគ្គទេសដែលនឹងនាំផ្លូវទៅរកភាពមាននិងជាមនុស្សដែលបានសម្រេចនៅអ្វីដែលអ្នកចង់សម្រេចអ្នកនឹងដឹងថាគួរធ្វើដូចម្តេចទៅពួកគេអាចដឹកនាំផ្លូវអ្នកទៅរកចំណុចខ្ពស់បំផុតដោយពួកគេអ្នកនឹងបានរៀនពីវិធីសាងជីវិតក្នុងក្តីស្រមៃឡើងមកពីគំនិតមាសប្រាក់ពេលវេលានិងជំនាញរបស់អ្នកដទៃអ្នកនឹងបានដឹងថាខ្លួនឯងមានតម្លៃខ្លាំងប៉ុណ្ណាហើយអ្នកផ្ទាល់នឹងក្លាយជាសមាជិកក្នុងសមាគមមនុស្សលើកើដែលមានចំនួនសមាជិកជាច្រើនម៉ឺនសែនអ្នកបានដូចម្តេចមែនអ្នកនឹងមានទស្សនៈអ្នកលើកើបានធ្វើសទ្ធិវាមិនតាក់ទងជាមួយនឹងលុយតែវាតាក់ទងជាមួយនឹងពេលវេលានិងជីវិតទៅវិញទេចោះអ្វីគឺជាភាពមានបានតើភាពមានបានមានន័យដូចម្តេចចំពោះអ្នកសំដៅលើផ្ទះធំឡានល្អការិយាល័យធំទូលាយសម្លៀកបំពាក់ម៉ាកល្បីៗមាសពេជ្រឬមានយន្តហោះផ្ទាល់ខ្លួនប្រើឬអត់
បើអ្នកឆ្លើយតាមដែលថាមកនេះស្ដែងថាអ្នកនៅមិនសូវយល់ប៉ុន្មានទេផ្ទះឡានសំលៀកបំពាក់ឬវត្ថុល្អល្អទាំងឡាយសុទ្ធតែជារឿងដែលអ្នកអាចរកទិញបានដោយលុយប៉ុន្តែពួកវាមិនមែនជាភាពមានបានទេបើអ្នកប្រកាន់យកគំនិតដែលថាភាពមានបានសំដៅលើលុយច្រើនប៉ុណ្ណាអ្នកនៅតែជាពួកតពោដយោត្រង់ភ្លឹងដាច់ใหญ่នឹងត្រូវចំណាយពេលក្នុងការប្រែក្លាយជាសទ្ធិលើកើកាន់តែយូរប៉ុណ្ណោះដែរមុននឹងស្រែកប្រឆាំងថាតាមពិតទៅអ្នកចង់បានរបស់ទាំងនោះដែលសុទ្ធតែជាសញ្ញាប្រាប់ដល់ឋានៈមានបានទាំងអស់សូមធ្វើចិត្តឲ្យត្រជាក់សិនអ្នកអាចបានវាមកសេចក្តីត្រូវការរបស់អ្នកគ្មានអ្វីខុសទេតាមពិតទៅសញ្ញាប្រាប់ឋានៈមានជាច្រើនក៏ជួយជីវិតឲ្យសុខស្រួលនិងគួរជាទីរីករាយកាន់តែខ្លាំងសូមនិយាយដោយត្រង់ការធ្វើដំណើរដោយយន្តហោះថ្នាក់ទី1គឺគួរជាទីពេញចិត្តជាជាងការត្រូវគីឲ្យទៅអង្គុយឯកន្ទុយយន្តហោះត្រង់កៅអីចង្អៀតស្ទើរមិនអាចដាក់ជើងចូលបាននិងញ៉ាំនំរសជាតិដូចជាថង់ផ្លាស្ទិកការធ្វើដំណើរដោយយន្តហោះផ្ទាល់ខ្លួនវារត់តែល្អថែមទៀតព្រោះវាមានន័យថាអ្នកមិនបាច់ចូលជួឆ្លងកាត់កន្លែងពិនិត្យសុវត្ថិភាពឡើយមិនចាំបាច់យកថ្នាំដុសថ្មិញឬថ្នាំព្យាបាលជំងឺរបស់អ្នកចេញមកខាងក្រៅឲ្យមនុស្សក្នុងពិភពនៃការធ្វើដំណើរបានមើលនោះទេដូចគ្នានេះដែរការពាក់អាវនិងស្បែកជើងដែលស័ក្តិសមល្មមបាច់ធ្វើពីវត្ថុធាតុដើមល្អវិសេសពិតជាពេញចិត្តជាងការស្លៀកសម្លៀកបំពាក់តម្លៃថោកដែលមានថ្នេរក្រវិចក្រវ៉ក់ឬញាត់ជើងចូលក្នុងស្បែកជើងคล้ายៗជាជាងស្បែកជើងស្បែកសុទ្ធតើអ្នកណាហ៊ានបដិសេធថារថយន្ត Porsche ឬ Ferrari បើកបអន់ជាងរថយន្តដែលមានតម្លៃថោកជាងនិងមានម៉ូតធម្មតាជាងនោះខ្ញុំចង់ឲ្យអ្នកបានទទួលរង្វាន់នឹងរបស់ទាំងអស់នោះតែខ្ញុំក៏មិនចង់ឲ្យអ្នកឈប់នៅត្រឹមនឹងទេខ្ញុំចង់ឲ្យអ្នកឈានទៅជំហានបន្តទៀតព្រោះការពិតដ៏សែនសាមញ្ញនិងមិនអាចប្រកែកបាននោះគឺភាពមានពិតប្រកបគឺពេលវេលាដែលអ្នកបានប្រើរួមជាមួយមនុស្សជាទីស្រឡាញ់ពេលវេលាដែលអ្នកបានសម្រាកក្នុងមួយឆ្នាំ3ខែដូចខ្ញុំនិងពេលវេលាដែលអ្នកបានផ្ដល់ឲ្យអ្នកខ្វះខាតជាងខ្លួនអ៊ីចឹងវាជាការពិតដែលថាអ្នកអាចប្រើលុយទិញពេលវេលានិងអ្នករឹតតែមានលុយច្រើនប៉ុណ្ណាអ្នកនឹងទិញពេលវេលាបានច្រើនប៉ុណ្ណោះតែវានៅតែជាការពិតដែលថាការស្រូបទាញមាសប្រាក់អ្នកត្រូវតែមានគោលដៅនៃភាពមានដែលមិនតាក់ទងនឹងរឿងលុយវាស្ដាប់ទៅដូចជាផ្ទុយគ្នាតែពុំមែនដូច្នេះទេការមានលុយមិនធ្វើឲ្យអ្នកក្លាយជាសទ្ធិលើកើឡើយតែការមានពេលវេលាឯនោះវិញទេពេលវេលានឹងធ្វើនៅរឿងដែលអ្នកចង់ធ្វើពេលអ្នកចង់ធ្វើនឹងជាមួយមនុស្សនៅពេលដែលអ្នកចង់សាកគិតទៅមើលគិតមើលថាវានឹងល្អប៉ុណ្ណាបើអ្នកមានពេលវេលាស្ម័គ្រចិត្តបំពេញប្រយោជន៍ក្នុងសហគមន៍នឹងជួយអ្នកដទៃបាននិពន្ធសៀវភៅបានកាត់ដើមគ្រីស្មាស់របស់ខ្លួនឯងបានបេះផ្លែស្ទ្រប៊ឺរីឬផ្លែប៉ោមជាមួយកូនកូននិងនាំពួកគេទៅលេងសួនសត្វបានធ្វើរឿងទាំងអស់ដែលថានេះដោយមិនចាំបាច់អង្វរសុំចៅហ្វាយឈប់ឬអង្គុយខ្វល់ដល់លុយដែលអ្នកនឹងអត់បានពេលអ្នកធ្វើអ្វីផ្សេងដែលមិនមែនជាការងារអ្នកត្រូវរៀនចេះធ្វើការដើម្បីឲ្យមានពេលវេលាមិនមែនលុយដោយការប្រើអាចកំបាំង7ប្រការក្នុងសៀវភៅមួយក្បាលនេះអ្នកនឹងឃើញយ៉ាងច្បាស់ដោយភ្នែកផ្ទាល់ខ្លួនឯងថាលុយហូរចូលងាយស្រួលប៉ុណ្ណាពេលអ្នកបានប្រើវាទិញពេលវេលាដែលអ្នកត្រូវការដើម្បីជីវិតដ៏សម្បូរបែបទស្សនៈអ្នកលើកើបានធ្វើសេដ្ឋីប្រសិនបើអ្នកគិតច្រើនពេកអ្នកអាចនឹងដាច់ใหญ่ចូលស្មោះត្រង់នឹងខ្លួនឯងអត្ថបទខាងក្រោមនេះអធិប្បាយអំពីខ្លួនអ្នកមែនឬទេអ្នកជញ្ជឹងគិតដល់ដែលរដាលគ្រប់ឱកាសអ្នកចូលចិត្តវិភាគអ្នកជឿថាការបូជាកម្លាំងយកចិត្តលើសេចក្តីលំអិតកំពេកកំប៉ុកគឺជាការបង្ហាញឲ្យឃើញថាអ្នកឆ្លាតប៉ុណ្ណាអ្នកនឹងពិនិត្យអ្វីៗគ្រប់យ៉ាងដែលអាចកើតមានកំហុសអ្នកចំណាយពេលវេលារាប់ម៉ោង
ដើម្បីអានឯកសារគ្រប់ច្បាប់តាមអ្វីដែលអ្នករកបានអ្នកធ្វើតារាងដំណើរការដ៏ស្មុគស្មាញនិងផែនទីពណ៌ដ៏ស្រស់ស្អាតអ្នកក៏កត់ត្រារូបមន្តជោគជ័យចូលក្នុងសៀវភៅមួយក្បាលហើយមួយក្បាលទៀតអ្នកបត់អាវយឺតទុកយ៉ាងមានរបៀបតែដល់ពេលដែលអ្នកត្រៀមនឹងកេះកៃបើអ្នកធ្លាប់គិតថានឹងធ្វើឱកាសដែលអ្នកនឹងខិតខំស្រាវជ្រាវមកយ៉ាងប្រុងប្រយ័ត្ននិងរបូតរស័តទៅឆ្ងាយយូរហើយនឹងមានលទ្ធភាពច្រើនណាស់ដែលអាស្ថិតលើកើណាម្នាក់និងដណ្ដើមយកទៅបានអ៊ីចឹងតើដឹងឬទេថារឿងទាំងអស់នេះមកពីអ្នកគិតច្រើនពេកនេះជាមូលហេតុដែលអ្នកមិនមែនជាស្ថិតលើកើនៅមានទស្សនៈមួយទៀតបើអ្នកជាតពោដោយយូរត្រង់ភ្លឹងដាច់យ៉ៃអ្នកលះបង់ដើមទុនផ្នែកបញ្ញារបស់អ្នកច្រើនពេកទើបអ្នកមិនប្រឡែងអ្វីដែលអ្នកបានរៀននិងអាចដល់ថ្នាក់បិទភ្នែកមិនព្រមទទួលយកទិន្នន័យថ្មីថ្មីទៅទៀតតើមិនមែនអ្នកទេឬដែលខំអានសៀវភៅដល់យប់ជ្រៅបាននិទេសអេគ្រប់មុខចូលរៀនគ្រប់មុខវិជ្ជានិងមិនដែលកិច្ចថ្នាក់ឡើយសូម្បីតែម្ដងក្រោយពីធ្វើអ្វីអ្វីគ្រប់យ៉ាងបែបពួកត្រង់ភ្លឹងដាច់យ៉ាយហើយទើបក្នុងខ្លួនអ្នកប្រកាន់ខ្ជាប់អ្វីដែលអ្នកបានរៀនសូត្រយ៉ាងខ្ជាប់ខ្ជួនមិនព្រមប្រឡែងវាឲ្យរបូតទៅដល់ទីបំផុតខួរក្បាលរបស់អ្នកក៏ពេញទៅដោយទិន្នន័យចាស់ចាស់រហូតគ្មានកន្លែងទំនេរសម្រាប់ផ្ទុកទិន្នន័យថ្មីថ្មីចំពោះលទ្ធផលគឺពួកតពួកដយោត្រង់ភ្លឹងដាច់យ៉ៃដោយអ្នកក៏នឹងតឹងរឹងនិងប្រកាន់ខ្ជាប់រឹតតែខ្លាំងរហូតក្លាយជារឿងពិបាកនឹងទទួលយកគំនិតថ្មីថ្មីដែលជាផ្លូវកាត់នាំអ្នកឆ្ពោះទៅកាន់ឋានៈដ៏មានស្ដុកស្ដាំបានដល់ត្រង់នេះកុំតាន់យល់ខ្ញុំខុសសទ្ធិលើកើក៏អាចចំណាយពេលគិតពិចារណាដូចគ្នាប៉ុន្តែពួកគេមិនបានខូចពេលជាច្រើនទៅនឹងការរៀនសូត្រទេពួកគេស្វែងរកតែទិន្នន័យដែលពួកគេចាំបាច់ត្រូវដឹងតែប៉ុណ្ណោះឬមនុស្សដែលពួកគេគួរស្គាល់ដើម្បីឲ្យមានឋានៈល្អឬគ្រាន់តែមានឡើងព្រោះហេតុពួកគេមិនបានចំណាយពេលដ៏មានតម្លៃច្រើនពេកទៅពួកគេមិនប្រកាន់ខ្ជាប់នឹងអ្វីៗដែលខ្លួនឯងបានរៀនសិក្សាមកពួកគេក៏អានសៀវភៅនិងកាសែតតែនឹងចំណាយពេលច្រើនជាងនោះទៅនឹងការបង្កើតសំណួរនិងស្វែងរកមនុស្សលើកើឲ្យចូលមកក្នុងក្រុមនឹងប្រហែលពួកគេសម្លឹងរកឱកាសថ្មីថ្មីគ្រប់ពេលតើពួកគេចូលចិត្តទិន្នន័យថ្មីថ្មីនិងនាំយកវាមកតបជាប់នឹងអ្វីដែលខ្លួនឯងចេះយ៉ាងឆាប់រហ័សបន្ទាប់មកទៀតពួកគេក៏នឹងកំចាត់ទិន្នន័យនិងគំនិតចាស់ចាស់ដែលអាចនឹងហួសសម័យអស់ទៅហើយក៏ថាបាននេះជាវិធីរួបរមទិន្នន័យ3ដែលស្ថិតលើកើប្រើក្នុងការបង្កើតឋានៈចំណុចទី1គួរស្វែងរកទិន្នន័យពិតប្រាកដដំបូងខ្ញុំកំពុងនិយាយដល់រឿងឯកសារប្រហែលជា2ទំព័រយ៉ាងច្រើនចំណុចទី2ពួកគេរកមើលទិន្នន័យពិតប្រាកដនោះនឹងមនុស្សដែលអាចរកលុយបានច្រើនពីការស្រវាចាប់ឱកាសដែលស្រដៀងស្រដៀងនឹងខ្លួនចំណុចទី3គេសម្រេចចិត្តតាមសភាវគតិរបស់ខ្លួនដែលពួកគេជឿជាក់និងផ្ដោតទៅលើការចាប់ផ្ដើមធ្វើបន្ទាប់មកពួកគេក៏កេះកៃដោយប្រើយុទ្ធសាស្ត្រនេះសទ្ធិលើកើអាចស្រវាចាប់ឱកាសល្អៗច្រើនជាងមនុស្សឆ្លាតបានដល់ទៅ4ដងឯណោះទស្សនៈអ្នកលើកើដែលបានធ្វើសទ្ធិចូលស្រឡាញ់ភាពមានបានបើមិនអញ្ចឹងទេអ្នកគ្មានថ្ងៃមានឡើយពួកត្រង់ភ្លឹងដាច់យ៉ៃគឺជាពួកអំនួតខ្លាំងពួកគេគិតថាខ្លួនមានអ្វីល្អជាងពួកសទ្ធិលើកើលើផ្នែកណាមួយអ្នកដឹងច្បាស់ថាខ្ញុំនិយាយត្រូវក្រុមត្រង់ភ្លឹងដាច់យ៉ៃមានទស្សនគតិប្រឆាំងនឹងភាពមានបានយ៉ាងអាតកំបាំងនិងចាក់ឬយ៉ាងជ្រៅពួកគេចង់មានតែពួកគេមិនចង់ធ្វើជាអ្នកមានគំនិតពីរដែលប្រឆាំងគ្នានេះរារាំងសក្តានុពលដែលនឹងធ្វើឲ្យពួកគេមានដូច្នេះជាជាងការតាក់ទាញភាពមានពួកគេបែរជាឈូសចោលដោយការធ្វើសញ្ញានិងទង្វើដ៏ស្មុគស្មាញទស្សនៈមួយថាខ្ញុំចង់មានតែខ្ញុំចង់ធ្វើជាមនុស្សល្អខ្លាំងជាងឃើញមានពេះពេញទីដូចជាក្នុងភាពយន្តរឿងទីតនិចជាដើមមើលថាអ្នកដំណើរលើនាវាចន់តម្លៃថោកដែលសុទ្ធតែជាអ្នកក្រត្រូវគេបង្កើតរូបភាពដូចម្តេចខ្លះ
ពោពេញទៅដោយការយោគយល់ស្មោះត្រង់និងគួរឲ្យស្រឡាញ់ផ្ទុយគ្នាស្រឡះនឹងគុណសម្បត្តិរបស់អ្នកធ្វើដំណើរជាន់ទី1ដែលច្រឡោមខាងគិតដល់តែផលប្រយោជន៍ផ្ទាល់ខ្លួននិងអសិលធម៌ពួកយើងប្រហែលជាសប្បាយចិត្តនៅពេលឃើញពួកគេលិចលង់នឹងនាវាមួយនេះបើយើងនៅតែមានគំនិតប្រឆាំងគ្នានៅខាងក្នុងចិត្តដូច្នេះវានឹងជាឥទ្ធិពលអាក្រក់ដល់ការឈ្មោះទៅកាន់ភាពមានបានជាមិនខានផ្ទុយមកវិញបណ្ដាស្ត្រីលើកើសុទ្ធតែតាំងចិត្តដើរទៅលើមាគាឈ្មោះទៅរកភាពមានបានពួកគេចង់ខ្លាយដូចជាអ្នកមានទាំងឡាយដែលសំញាញរឹកតាមប្រព័ន្ធផ្សព្វផ្សាយពួកគេចង់ទៅដើរផ្សារនៅតំបន់រ៉ូឌីអូត្រាយពួកគេចង់ទទួលទានអាហារថ្លៃថ្លៃចង់បញ្ជូនកូនទៅរៀនសាលាល្អល្អនិងចង់មានផ្ទះស្អាតស្អាតនៅកន្លែងដែលមានសុវត្ថិភាពពួកគេចង់ប្រើពេលនិងចំណាយលុយកាក់ទៅលើរឿងសំខាន់សំខាន់ពួកគេចង់ឲ្យហ៊ុំព័ទ្ធទៅដោយបណ្ដាមិត្តសេដ្ឋីលើកើដតីទៀតនិងដោយហេតុដែលពួកគេមានក្តីប្រាថ្នាដ៏ខ្លាំងក្លានិងមានគោលដៅច្បាស់លាស់ទៅពួកគេមានឋានៈមានបានយ៉ាងឆាប់រហ័សអ្នកសម្រេចចិត្តតាំងពីឥឡូវនេះថាការធ្វើជាអ្នកមានវាគ្មានអ្វីខាតបង់នោះទេក្រៅពីគ្មានអ្វីខាតបង់ហើយវាថែមទាំងជាអត្តសញ្ញាណពិតប្រាកដដែលលាក់បាំងយ៉ាងជ្រៅនៅក្នុងខ្លួនអ្នកផងដែរអ្នកត្រូវតែជឿថាទេវតាកំពុងតែស្រែកហៅអ្នកដើម្បីប្រគល់ភាពសម្បូរស្ដុកស្ដម្ភដល់អ្នកនិងឲ្យអ្នកផ្សព្វផ្សាយវាដល់អ្នកដទៃទៀតផងដែរអ្នកលើកើដែលបានធ្វើសេដ្ឋីបណ្ដាសេដ្ឋីលើកើប្រើលុយឲ្យធ្វើការចំណែកពួកគេអង្គុយយ៉ាងសុខស្រួលនៅឯផ្ទះរឿងដែលខ្ញុំចូលចិត្តបំផុតគឺពួកតបហួរដោយយត្រង់ភ្លឹងដាច់ໃຫយជឿថាខ្លួនត្រូវធ្វើការខ្លាំងដើម្បីភាពមានបានតើអ្នកជឿចឹងដែរមែនទេអ្នកជឿលើក្រមនៃការធ្វើការការខំធ្វើការរាប់ម៉ោងការត្រាំត្រែងនឹងការងារនិងអ្នកផ្ដាល់ក៏ធ្វើដូច្នោះដោយគ្មានវិជ្ជានៅពេលអ្នកមិនបានធ្វើការធ្ងន់អ្នកនឹងមានអារម្មណ៍ថាមានកំហុសហើយអ្នកនឹងជឿថាខ្លួនឯងមិនគួរបានទទួលលុយបើអ្នកមិនបានធ្វើការតាំងពីព្រលឹមដល់ព្រលប់តើមែនឬទេទទួលស្គាល់ទៅខួរក្បាលរបស់អ្នកកំពុងតែជញ្ជឹងគិតដល់សារខាងក្រោមនេះរហូតទោះបីថាអ្នកមិនបានអានវាក៏ដោយអាម្នាក់ដែលរកលុយបានពីចំនួនអាចលណៈទ្រពវាមិនមែនមានពិតប្រាកដទេអ្នកគិតនឹងខ្លួនឯងព្រោះអ្វីដែលគេមានគឺលុយខ្ញុំមានច្រើនជាងនោះខ្ញុំរីករាយនឹងស្ថិរភាពប្រាក់ខែដែលបានជាប្រចាំរាល់ខែខ្ញុំមិនចាំបាច់ខ្វល់សម្លឹងរកអតិថិជនថ្មីគ្រប់ពេលវេលាខ្ញុំមិនបាច់ឲ្យគេមកដាក់កណ្ដាលអត្រាររាល់យប់ដោយអ្នកជួលដែលត្រូវការជាងជួសជុលក្បាលរ៉ូប៊ីណេទឹកថែមទាំងក្រុមហ៊ុនរបស់ខ្ញុំមានគម្រោងធានាសុខភាពគោលនយោបាយធានាអាយុជីវិតនិងបេឡាសម្រាប់ពេលចាស់ជរាទៀតក្រៅពីនេះការងារដែលខ្ញុំកំពុងធ្វើពោពេញដោយការប្រកួតប្រជែងនិងជាទីចាប់អារម្មណ៍នៃមនុស្សជាច្រើនខួរក្បាលផ្ដល់ហេតុផលដែលអ្នកមិនគួរចាប់ផ្ដើមធ្វើធុរកិច្ចរបស់ខ្លួនឯងដោយអត្តបទក្នុងសេចក្តីដូចគ្នានេះចំណាយពេលច្រើនពេកសាំខ្លាំងពេកគ្មានការធានាស្ថិរភាពគ្មានកិត្តិយសឬអ្នកអាចនឹងគិតបែបនេះខ្ញុំដឹងថាមិត្តជំនិតរបស់បងប្អូនជាដូនមួយរបស់ខ្ញុំចាប់ផ្ដើមអាជីវកម្មលក់សម្ភារៈផ្ទះបាយឲ្យមិត្តភ័ក្តិនិងបណ្ដាមិត្តភូមិផងរបងតែមួយរហូតបានលុយជាច្រើនប៉ុន្តែនាងមិនមែនមានពិតប្រាកដទេនាងរវល់ដល់ងើបក្បាលមិនរួចនឹងការជប់លៀងតារាងទំនិញការដឹកជញ្ជូនការសងទំនិញវិញព្រមទាំងបណ្ដាអតិថិជនទាំងឡាយនាងខំធ្វើខ្លួនឲ្យទំនេរនៅពេលល្ងាចខំបើកឡានឆ្ងាយឆ្ងាយនិងបង់ថ្លៃទូរស័ព្ទជាច្រើនខ្ញុំសុំធ្វើការប្រចាំនៅការិយាល័យតាមពេលមានថ្ងៃឈប់ពិតប្រាកដព្រមជាមួយនឹងសុខុមាលភាពវិញល្អជាងទោះបីខ្ញុំត្រូវធ្វើការក្រៅម៉ោងដើម្បីរកលុយទិញទឹកដោះគោឲ្យកូនក៏ដោយតែវាយ៉ាងម៉េចខ្ញុំរីករាយនឹងធ្វើខ្ញុំចូលចិត្តជីវិតបែបនេះ
វាមើលទៅសាមញ្ញធម្មតាល្អខ្លាំងណាស់សេដ្ឋីលើកើមិនគិតដូច្នេះទេពួកគេមិនជឿលើការត្រាំត្រែងធ្វើការធ្ងន់ធ្ងរក្នុងមួយថ្ងៃរាប់សិបម៉ោងទេផ្ទុយទៅវិញសេដ្ឋីលើកើមិនចង់ចំណាយពេលនៅនឹងការធ្វើការទេពួកគេចង់ចំណាយពេលនៅជាមួយក្រុមគ្រួសារពួកគេចង់រួមចំណែកនឹងអង្គការមនុស្សធម៌ពួកគេចង់ធ្វើរឿងដែលគេចូលចិត្តបំផុតសេដ្ឋីលើកើចង់ប្រើលុយធ្វើការហើយគេពិតជាធ្វើដូច្នោះមែនតាមពិតទៅក្នុងក្បាលរបស់សេដ្ឋីលើកើគិតតែប្រយោគដែលខុសប្លែកពីពួកតពួកដយោដាច់ស្រឡះប្រយោគទាំងនោះប្រព្រឹត្តទៅក្នុងន័យនេះខ្ញុំទើបតែបន្ថែមអចលនទ្រព្យមួយកន្លែងទៀតចូលទៅក្នុងបញ្ជីទ្រព្យសម្បត្តិនិងផ្ញើបន្តទៅឲ្យឈ្មួញកណ្ដាលដល់ពួកគេជួយចាត់ចែងកិច្ចព្រមព្រៀងដែលខ្ញុំធ្វើគឺការទុកឲ្យជួលដោយអាចជ្រើសរើសទិញផ្ដាច់បាននៅពេលក្រោយមានន័យថាខ្ញុំមានអចលនទ្រព្យដ៏ល្អក្នុងដៃព្រមទាំងអ្នកជួលដ៏ល្អហើយពួកគេក៏មានឱកាសនឹងក្លាយទៅជាម្ចាស់ផ្ទះនិងចាប់ផ្ដើមតាំងខ្លួនដើរលើមាគ៌ាឆ្ពោះទៅរកភាពមានបានដោយខ្លួនឯងម្នាក់ម្នាក់មានតែបាននឹងបានឬមួយក្រុមសទ្ធិលើកើនឹងនិយាយនឹងខ្លួនឯងបែបនេះខ្ញុំចូលចិត្តការពិតដែលថាខ្ញុំមិនត្រូវចង់បង្ហាញខ្លួនដល់អ្នកណាម្នាក់ខ្ញុំអាចនាំកូនកូនទៅសួនសាធារណៈឬទៅសាលាពេលរសៀលក្រុមគ្រូសាស្ត្រនឹងខ្លួនខ្ញុំមិនចាំបាច់កំណត់ថ្ងៃឈប់ត្រឹមតែ2ឬ3សប្តាហ៍តាមដែលក្រុមហ៊ុនបានអនុញ្ញាតដល់បុគ្គលិកតែយើងអាចឈប់រដូវក្តៅបាន1 2ឬក៏រហូតដល់3ខែខ្ញុំមានអារម្មណ៍ធូរស្រាលនឹងចំណូលរបស់ខ្ញុំដែលមិនមែនស្ថិតក្នុងដៃមេឈ្នួលតែម្នាក់តែស្ថិតនៅលើការវិនិយោគលើអចលនទ្រព្យហ៊ុនប្រធានាបេឡារួមនឹងមុខរបររបស់ខ្ញុំផ្ទាល់ស្ថិតលើកើសម្បូរពេលលាគ្មានភាពសំញាំមានកលធានាភាពមាននិងមានកិត្តិយសពិតប្រាកដអ្នកក៏អាចធ្វើដូចនេះបានពេលអ្នកសាល់បងប្រាក់អាចកំបាំងផ្សេងផ្សេងក្នុងសិភើមួយនេះព្រោះខ្ញុំកំពុងបង្រៀនឲ្យអ្នកចេះចាត់ចែងលុយកាក់របស់ខ្លួនឯងឲ្យទទួលបានជោគជ័យដូចម្តេចខ្ញុំនឹងបង្ហាញឲ្យឃើញម្ដងមួយចំហៀនថាអ្នកនឹងផ្ដាច់ចំណងពីក្រុមហ៊ុននិងមេឈ្នួលដើម្បីជោគជ័យផ្នែកចំណូលនិងជីវិតផ្ទាល់ខ្លួនដូចម្តេចខ្ញុំនឹងបង្ហាញឲ្យឃើញថាអ្នកនឹងជួបអារម្មណ៍នឹងណូមានសុវត្ថិភាពពេលបានសម្រេចចិត្តដោយខ្លួនឯងដោយចាត់ចែងលុយកាក់របស់ខ្លួនឯងបានធ្វើជាម្ចាស់លើខ្លួនឯងនិងបានវិនិយោគដោយខ្លួនឯងខ្ញុំនឹងប្រាប់អ្នកថាគួរចាប់ផ្ដើមដូចម្តេចត្រូវធ្វើដូចម្តេចខ្លះត្រូវធ្វើអ្វីខ្លះនិងរកមនុស្សដែលមានសមត្ថភាពនឹងបោះដៃជួយអ្នកបានដូចម្តេចខ្ញុំនឹងបង្ហាញឲ្យអ្នកឃើញថាធ្វើដូចម្តេចទើបអាចកាត់បន្ថយអារម្មណ៍ភ័យខ្លាចចំពោះការប្រថុយក្នុងពេលបង្កើនភាពជោគជ័យឯករាជ្យភាពនិងមោទនភាពយ៉ាងពិតប្រាកដខ្ញុំនឹងបង្ហាញឲ្យអ្នកឃើញថាធ្វើដូចម្តេចទើបអាចរកពេលនៅជាមួយមនុស្សដែលអ្នកស្រឡាញ់ឈប់សម្រាកបានយូរទៅលេងកន្លែងដែលអ្នកធ្លាប់ទៅបានតែក្នុងសុបិនមានផ្ទះបែបដែលអ្នកឃើញតាមក្របទស្សនាវដ្តីបើកឡានល្អៗក្នុងក្តីស្រមៃនិងស្លៀកពាក់គ្រឿងតែងកាយល្អៗខ្ញុំនឹងជួយឲ្យអ្នកក្លាយជាមនុស្សចិត្តទូលាយជាអ្នកឲ្យនិងចេះចែករំលែកដូចមនុស្សដែលអ្នកធ្លាប់ចង់ក្លាយជារហូតមកខ្ញុំនឹងបង្ហាញឲ្យឃើញថាសុបិនផ្នែកហិរញ្ញវត្ថុរបស់អ្នកនឹងក្លាយជាការពិតឡើងមកបានយ៉ាងដូចម្តេចរឿងដែលអ្នកត្រូវធ្វើគឺគ្រាន់តែបដូរគំនិតរបស់អ្នកឲ្យបញ្ច្រាស់ទៅនិងបណ្ដោយឲ្យសទ្ធិលើកើម្នាក់នេះនាំផ្លូវទៅចូលចាំថានៅចុងអិនធនូដែលមានទ្រព្យសម្បត្តិកំពុងរងចាំនោះស្ថិតនៅលើដីមិនមែនទៅលើមេឃទេនោះគឺជាអាចកំបាំងប្រការទី1ឈ្មោះទៅរកភាពជាសទ្ធិលើកើផែនការបញ្ច្រាស់ទិសទៅរកភាពមានបានធ្វើតាមផែនការនេះនឹងចាប់ផ្ដើមតាំងពីពេលនេះដើម្បីភាពមានបានដ៏ពិតប្រាកដតាមដែលអ្នកប៉ងប្រាថ្នា1ផ្ដោតគំនិតរបស់អ្នកឲ្យបញ្ច្រាស់ទិសក្នុងសៀវភៅកំណត់ហេតុចូលសរសេរអ្វីៗគ្រប់យ៉ាងតាមដែលអ្នកនឹកឃើញទាក់ទងនឹងអារម្មណ៍មនោសញ្ចេតនានិងទស្សនគតិដ៏ពិតប្រាកដដែលអ្នកមានចំពោះលុយជាពិសេសចូលកត់ត្រាអ្វីដែលធ្វើឲ្យអ្នកខ្លាចទាក់ទងនឹងការរកលុយ
អ្នកគិតថាអ្វីជាឧបសគ្ដែលរារាំងអ្នកមិនឲ្យខ្លាចជាអ្នកមានស្ដុកស្ដាំក្នុងអតីតកាលបន្ទាប់មកទៀតចូលសរសេររឿងដែលអ្នកប្រាថ្នាចង់មានអារម្មណ៍តាកទងរឿងលុយតែអ្នកនឹងធ្វើអ្វីបើអ្នកគ្មានអារម្មណ៍ភ័យខ្លាចចូលសរសេររាល់គំនិតរបស់អ្នកតាកទងនឹងរឿងលុយកាដែលអ្នកចាំបាច់ត្រូវបង្វែរក្បាលបង្វែរកន្ទុយដើម្បីឲ្យភាពមានហូរចូលមក2សរសេរកំណត់ត្រាពីអ្វីដែលអ្នកប៉ងប្រាថ្នាចូលសរសេរតារាងនៃអ្វីផ្សេងផ្សេងដែលអ្នកនឹងធ្វើបើអ្នកមានលុយចាយមិនអស់មិនថាអ្វីទាំងនោះហួសវិស័យឬដូចជាមិនអាចទៅរួចកម្រិតណានឹងមិនសំខាន់ថានឹងមានប៉ុន្មានតារាងឡើយនេះគឺជាតារាងភាពមានបានដើម្បីជីវិតផ្ទាល់ខ្លួនរបស់អ្នកតើអ្នកនឹងត្រូវធ្វើអ្វីដើម្បីគ្រួសារមិត្តភ័ក្តិនិងសហគមន៍តើអ្នកបើកឡានអ្វីនៅក្នុងផ្ទះបែបណានិងបរិច្ចាគលុយឲ្យអង្គការបែបណាចូលអានតារាងរបស់អ្នករាល់ព្រឹកល្ងាចនិងពេលក្តីប្រាថ្នាក្នុងតារាងនីមួយៗខ្លាចជាការពិតក៏ចូលឆោតវាចោលនិងសរសេរអ្វីថ្មីថ្មីចូលចំនួន3ដាក់យន់នំសំណាងតាមដើម្បីភាពមានបានសតីលើកើតែងដាក់យន់នំសំណាងដើម្បីភាពមានបានជាប់ខ្លួនជានិច្ចយន់នេះមិនបានធ្វើឲ្យអ្នកមានបានទេតែវានឹងទឿនឲ្យលះបង់ធម្មពលនិងពុះពៀនឹងភាពជាសតីលើកើស្រដៀងនឹងការចងខ្សែជំវិញម្រាមដៃដើម្បីរំលឹកការចងចាំដែរយន់របស់អ្នកមានរូបរាងឬទំហំប៉ុណ្ណាក៏បានតែរបស់ខ្ញុំជាកងដៃប្រាក់ពាក់នៅនឹងកដៃរាល់ថ្ងៃវាបានឆ្លាក់ដោយអក្សរទឿនចិត្តឲ្យពុះពោទៅរកភាពមានបានគ្រប់ពេលដែលខ្ញុំមើលវាខ្ញុំនឹងនឹកឃើញដល់គោលដៅក្នុងការសាងឋានៈព្រមទាំងភាពមានទាំងមូលដែលខ្ញុំបានទទួលមកគ្រប់គ្រងហើយអ្នកផ្ដាល់ក៏គួរមានយន់មួយដូចគ្នាដែរដូចជាថ្លើមថ្មវាបង្ហាញដល់ភាពឧត្តមសម្បូរឬលាបសំណាងឬក៏សំបីតែខ្សែធម្មតាធម្មតាដែលអ្នកចង់ជាប់នឹងម្រាមដៃឬកដៃក៏បានបើអាចគ្រប់គ្រងទ្រព្យសម្បត្តិបានអ្នកនឹងក្លាយជាអ្នកមាននិងប្រកបដោយសេរីភាពតែបើអ្នកព្រមឲ្យទ្រព្យសម្បត្តិគ្រប់គ្រងវិញអ្នកនឹងក្លាយជាទុរជនតែម្យ៉ាងប៉ុណ្ណោះមិនបាច់ប្រកែកឡើយ Edmund Burke